ជុំបីនៅបត្រៃរដ្ឋដែលជារតនៈដ៏ឧត្តមលើលោកដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមនមស្ការថ្វាយបង្គំចំពោះគុណចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងសេចក្តីកោតក្រែងសូមគោរពញញឹមពុទ្ធបរិស័ទទាំងអស់ជាទីគោរពនិងជាទីជ្រះថ្លាថ្ងៃនេះយើងមកបន្តមេរៀនយើងណាតេតិនពីបដិច្ចសមុប្បាទដែលព្រះអង្គទ្រង់បានប្រកាសតាសម្ដែងមកហើយនៅកន្លងជាង2000ឆ្នាំអញ្ចឹងថ្ងៃនេះយើងមកជួបជុំគ្នាដើម្បីបន្តមេរៀនរបស់យើងតទៅទៀតណាណែសូមជ្រះថ្លាអនុមោទនាណាថ្ងៃនេះយើងមកបន្តពីទំព័រទី18ណាយើងមកដល់ទំព័រទី18ហើយបាទនៅចំណែកការសម្ដែងវចនត្ថៈរបស់ពាក្យថាបដិច្ចសមុប្បាទៈដែលសម្ដែងមកហើយនោះសម្ដែងសម្ដៅយកដែលជាហេតុតែបើសម្ដែងយកផលដែលជាផលមានដូចនេះគឺបច្ចយ៉ាងបដិច្ចសមុបច្ចតិតេបដិច្ចសមុបាទោធម៌ណារមែងកើតឡើងដោយអាស្រ័យបច្ច័យណាដូច្នោះធម៌នោះឈ្មោះថាបដិច្ចសមុប្បាទបានដល់ធម៌ដែលជាផលមានសង្ខារជាដើមរហូតដល់ជរាមរណៈណាសង្ខារជាផលរបស់អវិជ្ជាបានតទៅមានវិញ្ញាណជាផលរបស់សង្ខារនឹងរហូតដល់ចរិយាមរណៈនឹងជាផលរបស់ជាតិណាន័យម្យ៉ាងទៀតសមុបច្ចណังសមុបាទោការកើតឡើងដល់ល្អគឺការកើតឡើងតាមលំដាប់ឈ្មោះថាសមុបាទៈយថាសកังបច្ចយាបច្ចយ៉ាងបដិច្ចតេណៈអវិនិភាវីភតវាសមុបាទោបដិច្ចសមុបាទោការកើតឡើងតាមលំដាប់របស់ធម៌ដែលអាស្រ័យបច្ច័យរបស់ខ្លួនណាអាស្រ័យបច្ច័យរបស់ខ្លួនដូចជាសង្ខារវាអាស្រ័យអវិជ្ជាវិញ្ញាណវាអាស្រ័យសង្ខារអញ្ចឹងពួកសង្ខារនោះជាបច្ច័យរបស់វាណារបស់ខ្លួនណាតឲ្យដូចជានិមរូបបច្ច័យរបស់វាគឺវិញ្ញាណហើយសាលារយតនังបច្ច័យរបស់វាគឺនិមរូបអញ្ចឹងណាហ្នឹងរបស់ខ្លួនហើយមិនប្រសច្ចៈពីបច្ច័យរបស់ខ្លួនចាអញ្ចឹងវាមិនអាចប្រសច្ចៈបច្ច័យរបស់វាបានទេវាត្រូវតែអាស្រ័យបច្ច័យរបស់វាហ្នឹងឈ្មោះថាបដិច្ចសមុប្បាទបានដល់ធម៌ដែលជាផលមានសង្ខារជាដើមណាមានសង្ខារជាដើមណានឹងគឺលោកបញ្យលពីបដិច្ចមួយជាហេតុមួយជាផលណាថ្ងៃមុនយើងបានទៅសេទុកហើយណានឹងគឺបដិច្ចតកតងពី
ណាបរិច្ចៈសមុប្បាទលោកចែកចេញជា2ផ្នែកមួយជាហេតុមួយជាផលណាហេតុគឺរាប់ពីអវិជ្ជាមកញញឹមណាអវិជ្ជាណាសង្ខានឹងពួកជាហេតុដែរវិញ្ញាណនាមរូបសលាយតនៈភាសាវេទនាតណ្ហាឧបាទានភវៈហើយបានជាតិណារួមមកបាន11នេះហូហែមកណាហើយបើផលបើផលគឺបើផលគឺផលរបស់អវិជ្ជាមានសង្ខារណានឹងផលរបស់អវិជ្ជាផលរបស់សង្ខារគឺវិញ្ញាណណាផលរបស់វិញ្ញាណគឺនាមរូបផលរបស់រាមរូបគឺសលាយតនៈផលរបស់សារាយតនៈគឺភាសាផលរបស់ភាសាគឺវេទនាផលរបស់វេទនាគឺតណ្ហាផលរបស់តណ្ហាគឺឧបាទានផលរបស់ឧបាទានគឺភពណាផលរបស់ភពគឺជាតិណាផលរបស់ជាតិគឺចរានិងមរណៈណាណាទាំង2យ៉ាងនឹងធម៌2យ៉ាងនឹងគឺសំដែងតកតងនេះហេតុនេះផលអញ្ចឹង2យ៉ាងនឹងក៏មានឈ្មោះថាជាបដិច្ចសមុប្បាទអញ្ចឹងវាថាបដិច្ចសមុប្បាទវាធម៌អាស្រ័យគ្នាណាវាគឺបានថាអវិជ្ជាណាវាញ៉ាំងឲ្យផលកើតឡើងគឺសង្ខារណាអវិជ្ជានេះញ៉ាំងឲ្យផលកើតឡើងគឺសង្ខារសង្ខារញ៉ាំងឲ្យផលកើតឡើងគឺវិញ្ញាណវិញ្ញាណញ៉ាំងផលឲ្យកើតឡើងគឺនាមរូបណានាមរូបនេះញ៉ាំងផលឲ្យកើតឡើងគឺសលាយតនៈអានេះយើងឡើងបន្តិចបានស្រួលមើលណាណាចាសលាយតនៈហ្នឹងហើយណានឹងយើងសេឲ្យត្រូវជួវាវាស្រួលណាជាបច្ច័យដល់គ្នានឹងគ្នាណាខាងនេះខាងនេះហេតុខាងនេះផលណាវាជាបច្ច័យដល់គ្នានឹងគ្នាតែអត់មានអត់មានហេតុបើវាទេអាផលនេះអត់កើតឡើងបានទេអញ្ចឹងផលវាកើតឡើងអាស្រ័យមានហេតុជាបច្ច័យណាធម៌ដែលអាស្រ័យគ្នានឹងឯងមានឈ្មោះថាបដិច្ចណាបដិច្ចបានន័យថាអាស្រ័យណាធម៌ទាំងអស់នេះអាស្រ័យហើយមិនកើតឡើងឧបាទៈនេះកើតឡើងណា
ធម៌ដែលមានហេតុគ្រប់គ្រាន់ហើយរមែងកើតឡើងណាចាស់មើលឃើញសរសេរខ្លួនឯងនេះអវិជ្ជាណាញោមវាទូចពេកមែនណាណាតើសរសេរធំធំវាតាកតឹងជាញោមនេះអវិជ្ជាសង្ខារវិញ្ញាណនាមរូបណាបានសាលាយតនៈណាសាលាយតនៈឲ្យបានភាសាភាសាឲ្យវេទនាវេទនាឲ្យតណ្ណហាតណ្ហាឲ្យភាសាបាទានបាទានឲ្យភពភពឲ្យបានជាតិណានឹងធោះជាហេតុណាហើយខាងនេះផលផលរាប់ពីសង្ខារមកមុនសង្ខារបានវិញ្ញាណណាបាននាមរូបបានសាលាយតនៈបានភាសាណាវេទនាតណ្ហាបានឧបាទានណាបានភពណាបានមកជាតិហើយជរាមរណៈណានឹងពួកផលជាផលជរាមរណៈជាផលតែម្យ៉ាងណាណាណាជរាមរណៈជាផលតែម្យ៉ាងអវិជ្ជាជាហេតុតែម្យ៉ាងណានឹងញញឹមទៅសេខាងនោះហើយអានេះយើងមើលមិនឃើញដាក់លើនឹងហេតុហើយនឹងផលពីលើនឹងទៅណានោះខាងនោះមិនមើលឃើញស្រួលណាហ៎ពងសេនៅសេខាងនោះនោះពីលើចានោះចុះមកចុះពីនឹងមកខាងហេតុឯនោះខាងផលចុះមកទេមកហ្នឹងហើយដូចគ្នាទេណាកណ្ដទេខាងនោះឲ្យច្បាស់បន្តិចនឹងស្រួលមើលចាណានឹងយើងមើលហេតុមើលផលហេតុផលហេតុផលណាอ
នៅយើងសិក្សាពីរឿងបដិច្ចសមុប្បាទនេះបានយើងដឹងថាសង្សារវដ្តរបស់យើងនឹងវែងឆ្ងាយព្រោះធម៌ទាំងអស់នេះដែលវាអាស្រ័យគ្នាណាអញ្ចឹងយើងឃើញថាវាមានការប្រព្រឹត្តទៅតជាប់គ្នាពីអត្តភាពមួយទៅអត្តភាពមួយណាមានការតជាប់គ្នាយ៉ាងនេះឯងណាបានជាយើងនេះមានការកើតមិនចេះចប់ណាមិនចេះចប់មិនចេះហើយណាដោយសារអីដោយសារធម៌នេះវាជាបច្ច័យដល់គ្នានឹងគ្នាអញ្ចឹងបើអត់មានធម៌ជាបច្ច័យដល់គ្នានឹងគ្នាទេណាការកើតថ្មីសម្រាប់សត្វលោកគឺមិនមានអញ្ចឹងបានយើងឃើញថាគុណធម៌របស់អរហត្តមគ្គកើតឡើងពេលណាកោះរំលើងឬគល់នៅធម៌ដែលជាហេតុណែនាំឲ្យមានផលកើតឡើងអញ្ចឹងអរិយមគ្គថ្នាក់អរហត្តមគ្គនេះគឺកោះរំលើងឬគល់ហេតុដែលនាំឲ្យមានវត្តដាក់បន្តណាកាលណាបើកោះរំលើងបានហើយភពថ្មីគឺចប់មិនមានដល់ព្រះអរហន្តទាំងឡាយព្រោះអីព្រោះកោះរំលើងឬគល់នៅហេតុរបស់ធម៌ទាំងអស់នោះបានហើយណាហេតុដូច្នេះសម្រាប់យើងវត្ថុជននិងសិក្ខាបុគ្គលមិនទាន់កោះរំលើងឬគល់ហេតុដែលនាំឲ្យវត្តៈប្រព្រឹត្តទៅទើបមានការកើតស្លាប់ក្នុងវត្តៈនេះព្រះរហន្តទាំងឡាយណែលោកបានកោះរំលឹងឫសគល់នៅហេតុដែលនាំឲ្យមានវត្តៈហើយចឹងក្រោយពីបរិនិព្វានរបស់លោកលែងមានភពថ្មីទៀតណាចំណាយព្រះអរិយបុគ្គលលោកបានផ្ដាច់នៅខ្សែខ្លះតាមអំណាចនៃអរិយមគ្គរបស់លោកណាយើងឃើញសោតាផ្ដាច់នៅសល់យ៉ាងច្រើន7អត្តភាពទៀតណាសកតាគាមីសល់ប្រហែលយ៉ាងច្រើន2អត្តភាពទៀតណាអនាគាមីសល់យ៉ាងច្រើន1អត្តភាពទៀតបើព្រះរហន្តអានឹងគឺចប់ដែលសម្រាប់ពធជនមានយើងជាដើមណាមិនតន់ទៅប៉ះពាល់រង្គោះរង្គើខ្សែណាមួយទេណានៅមមទាំងអស់ណាគ្រប់ទាំងអស់អត់មានសល់ទេណាអញ្ចឹងភព3នេះយើងនៅពេញមានសិទ្ធទៅមកទៅមកណាអានឹងថាហាក់ដូចជាពិសេសណាយើងមានសិទ្ធទៅមកទៅមកណាណាទៅលើផុតចុះក្រោមផុតក៏បានមានសិទ្ធទាំងអស់ណាសិទ្ធរបស់យើងទលំទលាយណាលើផុតក៏បានក្រោមផុតក៏បានណាអត់មានកន្លែងណាថាបងអកមិនតិចអត់ទេអាចមានសិទ្ធទៅនឹងមកតាមសម្គួនៃកម្មរបស់ខ្លួនរបស់ខ្លួនណែត្រង់នេះឯងដែលព្រះអង្គជ្រាបច្បាស់ថាធម៌ដែលញ៉ាំងឲ្យយើងមានភពថ្មីហ្នឹងគឺដោយសារធម៌ហ្នឹងឯង
ណាបដិច្ចសមុប្បាទដែលមានអង្គបើយើងរួមទៅរួមមកបាន12ណារាប់ពីអវិជ្ជាមកទល់នឹងចរិយាមរណៈមកមាន12ណាមាន12ណាហ្នឹងយើងភពថ្មីរបស់យើងក៏នៅបន្តអញ្ចឹងយើងត្រូវតែសន្សំហេតុដែលកុំឲ្យមានការកើតឡើងបន្តទៅទៀតណាហើយនៅទីនេះលោកបញ្ជាក់ពីប្រយោជន៍ដែលបានទទួលពីការដឹងនាមរូបតាមហេតុផលណាដោយនៃបដិច្ចសមុប្បាទនិងបឋានតាមពិតនាមរូបយើងពោលងាយមែនណាប៉ុន្តែដែលយើងសិក្សាឲ្យដឹងច្បាស់ថាអ្វីជានាមអ្វីជារូបនោះជាការដែលយើងត្រូវតែធ្វើទុកក្នុងចិត្តដោយល្អិតល្អន់ហើយក៏អាស្រ័យពេលវេលាសម្រាប់ការដឹងនេះដែរហ្នឹងហើយនៅនឹងលោកបញ្ជាក់ថាក្នុងការដែលប្រពុតថាអង្គទ្រង់សម្ដែងការប្រព្រឹត្តទៅរបស់សត្វទាំងឡាយនិងការប្រព្រឹត្តទៅនៃវត្ថុដែលមិនមានជីវិតក្នុងលោកនេះវត្ថុដែលមិនមានជីវិតមានអីមានទន្លេភ្នំស្ទឹងបឹងបួអីហ្នឹងណាដើមឈើជាដើមហ្នឹងដែលមាននៅលើលោកនេះគឺមិនមានជីវិតណារបស់ទាំងអស់ឯនេះអត់មានជីវិតទេជីវិតនៅទីនេះតកតងពីរូបដែលកើតពីកម្មតែសម្រាប់ភ្នំដើមឈើទន្លេបឹងស្ទឹងនេះណាវាអត់មានជីវិតទៅរូបទេណាវាជារូបដែលកើតពីឧតុជាសមុដ្ឋានតែម្យ៉ាងណាអញ្ចឹងគឺរាប់វត្ថុរបស់របរដែលយើងប្រើជាដើមនឹងគឺជាវត្ថុដែលមិនមានជីវិតណានលោកថាការប្រព្រឹត្តទៅនៃវត្ថុដែលមិនមានជីវិតក្នុងលោកនេះដែលប្រកាសឡើងក៏ដោយសារមានហេតុផលតកតិនជាមួយគ្នាដោយនៃបដិច្ចសមុប្បាទនិងបឋាននោះណាក៏ដើម្បីបំណងឲ្យសត្វទាំងឡាយបានដឹងអញ្ចឹងបើនៅនៃបដិច្ចសមុប្បាទគឺសំដៅយករបស់ដែលមានជីវិតតែម្យ៉ាងទេតែបើនៃបឋានណានៅក្នុងនៃបឋាននេះគឺសំដៅយកទាំងណារបស់មានជីវិតនិងមិនមានជីវិតអញ្ចឹងនៃបឋាននេះទលំទលាយជាងណាណាថែមទាំងបញ្ញត្តិអីមកបានទាំងអស់តែនៃបដិច្ចសមុប្បាទនេះគឺសំដៅយកតែបរមត្ថធម៌3ប៉ុណ្្នឹងឯងណាបរមត្ថធម៌3ប៉ុណ្្នឹងឯងមិនលើសពីហ្នឹងឯងណានឹងយើងមកបន្តទៀតណាននឹងលោកបញ្ជាក់ថាសត្វទាំងឡាយបានតែសត្វមានជីវិតនិងរបស់ដែលមិនមានជីវិតដែលប្រកាសឡើងក៏ដោយអាស្រ័យហេតុផលតកតិនជាមួយគ្នាដោយនៃបដិច្ចសមុប្បាទនិងបឋានក៏ដើម្បីបំណងឲ្យសត្វទាំងឡាយបានដឹងបានយល់ក្នុងហេតុផលរបស់ខ្លួនថាយើងគេដែលប្រកាសក្នុងលោកនេះ
មិនមានអ្នកណាមួយជាអ្នកសាងឡើងណាមិនមានអ្នកណាមួយជាអ្នកសាងឡើងមានតែហេតុនិងផលតេតិនគ្នាតាមសភាវៈប៉ុណ្ណោះមិនមានតួខ្លួនយើងគេណាមិនមានតួខ្លួនយើងគេណាមួយឡើយណាការដឹងការយល់ក្នុងនាមរូបតាមហេតុផលដូចនេះជាវត្ថុសំខាន់ដែលនាំឲ្យអ្នកយល់ដឹងនោះបានផុតពីវត្តៈទុក្ខទាំងពួងនេះគឺគ្រាន់តែដឹងនាមរូបនាមធម៌រូបធម៌នេះធ្វើឲ្យបុគ្គលនោះអាចរួចផុតពីវត្តៈទុក្ខបានណាវត្តៈទុក្ខមានអីខ្លះមានជាតិចរាជាតិមរណៈអានឹងគឺជាវត្តៈទុក្ខហើយមានសោកៈបរិទេវៈទុក្ខទោមនស្សឧបាយាសៈគេចមិនរួចជិះមិនផុតណាពួនមិនបានមិនមានទីណាកំបាំងបាននេះណាសត្វលោកគ្រប់រូបទាំងអស់មិនមានណាគេចផុតបានណាត្រូវតែណាកាលណាតែមានការកើតហើយត្រូវតែប្រឈមមុខតតល់នឹងជរានឹងជាតិកាលណាបើត្រុតត្រោមខ្លាំងក៏លំបាកណាអត់ទ្រាំបានដល់លំបាកណាកាលណាត្រុតត្រោមល្មមសំគួតទេអានឹងគេចេះតែតស៊ូបានតែយើងឃើញដូចជាអ្នកដែលមានអាយុចាប់ពី8ជាងឡើងទៅអានឹងចាប់ផ្ដើមត្រោមហ្នឹងណាណាហើយអ្នកកៅជាងខ្ញុំឃើញច្រើនណាណាអ្នកកៅជាងគឺត្រោមមកកន្លែងណាខ្ញុំទៅណាលេងចង់ហើយបបួលគាត់ក៏លេងចង់ទៅណាទាំងអស់ណាជីវិតរបស់គាត់យើងគិតមើលព្រោះអីព្រោះជាតិណាចរានឹងឯងដែលធ្វើឲ្យសត្វលោកទ្រុបត្រោមថមថយណាมันមានកម្លាំងកាយណាកម្លាំងកាយលែងមានហើយណាកម្លាំងសតិស្មារតីនេះបើមិនបានអប់រំពីខាងដើមទេក៏មិនអាចឃ្លាវខ្លាទៅបានញញុំឃើញខ្សោយទាំងអស់គួរឲ្យសង្វេគណាស់ការកើតណាអញ្ចឹងពាក្យថាជាតិមួយម៉ាត់នេះយើងគួរឲ្យសង្វេគជាទីបំផុតព្រោះកើតមកហើយត្រូវតែប្រឈមមុខនឹងជរានិងជាតិនឹងមិនមានអ្នកណាមួយគេចរួចសំបីតែព្រះសម្ពុទ្ធក៏នៅតែកិច្ចមិនភូតផុតពីចរានិងជាតិណាហើយយើងក៏ដូចគ្នាដែរណាសត្វលោកលើលោកនេះក៏កិច្ចអត់រួចដែរណាហើយដំណើររបស់យើងមិនមែនតែម្ដងនឹងទេនៅត្រឡប់មកវិញទៀតណានៅតែត្រឡប់មកទទួលនៅចរាជាតិនឹងបន្តទៀតមុននឹងដល់ទីបញ្ចប់មរណៈនឹងគឺត្រូវតែនេះប្រឈមមុខរាល់ថ្ងៃអញ្ចឹងណាគួរធុញថប់ណាគួរនឿយណាយនៅក្នុងការដែលមានជាតិណាការដែលមានជាតិកើតឡើងពេលណាគឺយើងមិនអាចរួចពីណាភាពជរានិងជាតិនេះបានឡើយណាអញ្ចឹងមកលោកថាការដែលដឹងនាមរូបនេះសំខាន់ណាស់ណាជាហេតុមួយឲ្យយើងបានផ
ុតពីវដាក់ទុកទាំងពួងណាទាំងវដាក់ទុកទាំងពួងគឺទុកលើលោកនេះមានអីខ្លះគឺនឹងហើយវដាក់ទុកព្រោះអាចលះសកាយតថេនិងវិជេកិឆាព្រមទាំងសសតតថេអុឆេតតថេនិងណតិកតថេអហេតុកតថេអកិរិយតថេបានតាមសំគាល់ដល់ការដឹងរបស់ខ្លួនអញ្ចឹងការដឹងនេះបានយើងទៅតាមចាប់ផ្ដើមឡើងពីសម្រាប់យើងបុត្រជននឹងឯងដែលយើងអាចចាប់ផ្ដើមលះបានបណ្ដើបណ្ដើដោយសារយើងបានចូលមកខ្សែផ្គប់សមាគមនៅធម៌របស់សប្បុរសអញ្ចឹងធម៌របស់សប្បុរសព្រះអង្គទ្រង់បានប្រកាសសម្ដែងទុកឲ្យយើងដឹងច្បាស់ពីរូបធម៌នាមធម៌កាលណាបើយើងបានដឹងច្បាស់ថាត្រឹមតែជារូបធម៌នាមធម៌នោះចិត្តរបស់យើងចាប់ផ្ដើមលះសេចក្តីប្រកាន់សេចក្តីហួងហែងលះនៅមានះឬក៏អាស្មិមានះណាដែលមានការលើកតម្កើងខ្លួនណាហួសប្រមាណក៏មានទៅតាមនឹងព្រោះអីនេះអំណាចនៃកិលេសព្រោះមានអវិជ្ជានឹងជាបច្ច័យណាវាគ្របសង្កត់ការយល់ដឹងនេះណាមិនអោយមានឡើងលើលោកនេះអញ្ចឹងកាលណាបើសត្វលោកយើងមានការយល់ដឹងតិចឬកង្វះនៅការចេះដឹងធ្វើឲ្យកិលេសទាំងពួងមានលោភៈតិដ្ឋិមានអ្នកអ៊ីសាមិឆេរយៈវិចេកិឆានេះជាដើមរូបរឹតនៅក្នុងសន្តានមិនអោយមានភាពភ្លឺស្វាងបានណាធ្វើឲ្យសัตว์លោកទ្រោមញោមនៅក្នុងវដៈនេះមិនអាចនឹកឃើញថានឹងរើចេញពីវដៈនេះទេសំបីតែចិត្តគំនិតមិនបាននឹកឃើញថាអញនឹងត្រូវរើវដៈនេះគឺអត់ទេមានតែប្រាថ្នាថាសូមឲ្យខ្ញុំបានសេចក្តីសុខប៉ុណ្ណេះសัตว์លោកយើងកាលណាបើមានទុក្ខមកដល់ប្រាថ្នាកើតជាតិណាណាសូមឲ្យខ្ញុំបានសុខសូមឲ្យបានជួបអ្នកល្អចេះចុះណាគឺយើងឃើញឯងការជួបក៏ជារឿងទុក្ខនៃវដ្ដាសេចក្តីសុខក៏ជាទុក្ខនៅក្នុងវដ្ដាព្រោះវាកិច្ចមិនរួចពីការប្រែប្រួលទៅពលរបស់ទាំងអស់នេះវាមិនអាចស្ថិរភាពបានទេវាត្រូវតែមានការប្រែប្រួលជានិរន្តរ៍ណាមិនធម្មតាទេណាវាមានការប្រែប្រួលជានិរន្តរ៍มันអាចថាបងអាក់ឬក៏ឈប់ផ្អាក់មួយវិនាទីក៏អត់ដែរណានេះជាការសិក្សាពីរឿងរូបធម៌នាមធម៌ឲ្យច្បាស់ចិត្តរបស់យើងត្រូវថយជំហានដំបូងគឺដកពីសេចក្តីស្រឡាញ់គប់ចិត្តពេញចិត្តក្នុងសង្ខារធម៌ទាំងអស់នេះនឹងគឺចាប់ផ្ដើមដកថយហើយអញ្ចឹងត្រូវជំហាននឹងថយចេញមកវិញហើយលែងឈ្មត់ឈ្មុលទៅទៀតហើយណាគឺប្រុងប្រយ័ត្នដកថយមកហើយតាមកម្លាំងសតិស្មារតីដែលបានអប់រំបណ្ដើបណ្ដើអញ្ចឹងកាលណាបើយើងបានអប់រំបានដឹងបណ្ដើបណ្ដើជាជំហានមួយដែលយើងងាកបែរពីសង្ខារធរគឺនាមនឹងរូបនេះកាលណាបើយើងងាកថយម្ដងបន្តិចបន្តិចច្បាស់ជាគំលាតរវាងការជាប់ចម្ពាក់របស់យើងត្រូវមានចម្ងាយពីគ្នាម្ដងបន្តិចម្ដងបន្តិច
ណាឃ្លាតកាន់តែឆ្ងាយកាន់តែអស់អាល័យណាឆ្ងាយប៉ុណ្ណាគឺកម្រិតនៃការអាល័យជាប់ជំពាក់នៅក្នុងសង្ខារធម៌នេះក៏ត្រូវឃ្លាតប៉ុណ្ណឹងដែរអញ្ចឹងកាលណាបើយើងបានឃ្លាតកាន់តែឆ្ងាយសេចក្តីអាល័យក៏កាន់តែរសាយទៅបានច្រើនជាទីបំផុតណារហូតដល់ដល់ពេលយើងថាអស់អាល័យមែនតើយើងឃើញទេអរហត្តមគ្គកើតឡើងគោះរំលើងឫសគល់នៅការអាល័យនៃសង្ខារធម៌ដែលមានលើលោកនេះអស្ចារ្យណាស់អរហត្តមគ្គបានគោះរំលើងនៅសេចក្តីអាល័យនេះទាំងអស់បានតែបើមិនទាន់ដល់ចំណុចនឹងទេសេចក្តីអាល័យក្នុងសង្ខារធម៌នេះមិនងាយអស់ពីសណ្ដានបានទេណាយើងសិក្សាពីត្រង់នឹងបានយើងដឹងថាធម៌ទាំងអស់នេះចាំបាច់ណាស់ដែលយើងត្រូវតែសែបគប់សមាគមរឿយរឿយដើម្បីធ្វើឲ្យចិត្តយើងដកសេចក្តីអាល័យពីសង្ខារធម៌អ្វីដែលអាល័យស្អិតជាងគេណាអ្វីដែលអាល័យស្អិតជាងគេក្នុងសង្ខារធម៌នេះគឺលោភៈណាលោភៈគឺជាសភាពមួយវាស្អិតរមួតក្នុងសង្ខារធម៌ណាកិលេសដតីវាមិនអាចស្អិតដូចលោភៈទេគឺធម្មជាតិរបស់លោភៈជាធម្មជាតិមួយធ្វើឲ្យសត្វលោកជាប់ស្អិតនៅក្នុងសង្ខារធម៌នេះណាយើងឃើញទេសោតាបត្តិមគ្គដកនៅលោភៈទៅកាន់អបាយនេះយើងឃើញលោភៈដែលនាំទៅកាន់អបាយគឺសោតាបត្តិមគ្គដកទាំងឫសគល់ណាអត់មានអាឡោះអាល័យថានឹងត្រឡប់ទៅកាន់អបាយវិញទៀតទេនឹងគឺសោតាបត្តិមគ្គលោភៈដែលស្អិតនៅក្នុងវដាក់នោះសក្តាគាមីក៏ចាប់ផ្ដើមសម្រក់ឲ្យស្រក់ចេញពីសន្តានណាយើងឃើញហ្នឹងស្រក់ចេញពីខណ្ឌសន្តានយើងអញ្ចឹងស្រក់ចេញពីខណ្ឌសន្តានចាប់ផ្ដើមស្រក់តាមអីតាមកាមគុណអារម្មណ៍នឹងឯងរូបសម្លេងក្លិនរសនេះគឺសក្តាគាមិមៈហ្នឹងគឺចាប់ផ្ដើមសម្រក់ស្រក់ចេញលែងស្អិតដូចកាលដែលនៅក្នុងភាពជាសោតាបាននោះនឹងគឺស្រកបានច្រើនណាញោមស្រកបានច្រើនកាលណាបើយើងស្រកបានច្រើនរបស់ដែលវាមិនចាំបាច់យើងមិនកង្វល់ខ្វល់ខ្វាយស្ទុះស្ទាទៅរករបស់នឹងទេនេះណាយើងគិតមើលសង្កេតមើលទៅជីវិតរបស់យើងយើងរស់នៅការដែលយើងមិនទាន់ដឹងច្បាស់អ្វីដែលយើងត្រូវការយើងច្បាស់ជាស្ទុះស្ទារកមធ្យោបាយគ្រប់បែបយ៉ាងចាស់តាមចាស់ក្មេងតាមក្មេងតាមវ័យទាំងអស់ព្រោះនេះគឺជាអំណាចរបស់លោភៈវាមិនមែនជាអំណាចរបស់អ្នកណាទេកាលណាដែលវាកើតពុះកញ្ជ្រោលហើយវាត្រូវរកចំណីដើម្បីបំពន់នៅលោភៈដើម្បីតម្រូវនៅចំណងនៃលោភៈប៉ុន្តែដោយអំណាចនៃសក្តាគាមិមៈនេះធ្វើឲ្យស្រកឲ្យស្រាឲ្យស្រានពីសន្តានអស់ចាណាណាគុណធម៌របស់សក្តាគាមិមៈនេះធ្វើឲ្យបុគ្គលស្រាក់ស្រានពីចំណងក្នុងកាមគុណណា
គឺលោភៈនឹងឯងជាអ្នកស្អិតរមួតនៅក្នុងវត្ថុកាមនឹងជីវិតប្រក្រតីរបស់យើងនេះយើងគិតមើលចំណងនៃកាមគុណទាំងអស់នេះដែលយើងលះបានដោយលំបាកណាយើងមានបំណងដែរណាមានបំណងចង់បាននៅក្នុងការស្រាក់ស្រាននៅលោភៈដែលស្អិតរមួតជាមួយនឹងកាមគុណនេះប៉ុន្តែវិជ្ជាគឺការយល់ដឹងរបស់យើងមានកម្រិតខ្សោយมันអាចគ្របសង្កត់នៅចំណងក្នុងកាមគុណបានណានឹងបានយើងសិក្សាឲ្យសង្កេតពីនិតជីវិតរបស់យើងនេះដែលវាស្អិតរមួតនៅក្នុងកាមគុណអារម្មណ៍នេះដោយសារអ្វីណាมันដោយសារធម្មជាតិលោភៈដែលជាធម្មជាតិស្អិតរមួតក្នុងសង្ខារធម៌នេះណានឹងយើងឃើញអញ្ចឹងគុណភាពឬក៏យើងឃើញអានុភាពរបស់សកតាគាមីនេះមានអានុភាពពិសេសជាងសោតាបត្តិមគ្គណាសោតាបត្តិមគ្គគឺលះលោភៈដែលក្រោតក្រៀតស្អិតរមួតអាចប្រព្រឹត្តនៅទុច្ចរិតកម្មឬក៏អាចកន្លងនៅកម្មបទដែលជាជំហានឲ្យសត្វលោកឈានទៅកាន់អបាយភូមិបានប៉ុន្តែសោតាបត្តិមគ្គនេះជាអានុភាពដំបងបង្អស់គោះរំលើងឫសគល់នៅកិលេសដែលមានលោភៈដែលជាអ្នកស្អិតរមួតនៅក្នុងកាមគុណនោះរហូតដល់ហ៊ានប្រទុះតាមផ្លូវកាយតាមផ្លូវវាចាឬក៏តាមផ្លូវចិត្តដែលជាផ្លូវនាំទៅកណ្ដបាយអញ្ចឹងសោតាបត្តិមគ្គកើតឡើងផ្ដាច់ឫសគល់មិនឲ្យមានដំណើរទៅទៀតតែគៀងឃើញផ្ដាច់ឫសគល់មិនឲ្យមានដំណើរទៅទៀតពិសេសក្រៃលែងណាស់ហើយមកដល់សកតាគាមិមៈទៀតយើងឃើញពិសេសយ៉ាងម៉េចធ្វើឲ្យស្រាលស្ដើងនេះពាក្យមួយម៉ាត់នេះពិរោះណាស់ពេលដែលយើងបានសិក្សាហើយយើងយល់អំពីសភាវៈរបស់រូបធម៌នាមធម៌អញ្ចឹងកាលណាដែលយើងបានយល់អំពីរូបធម៌នាមធម៌យ៉ាងច្បាស់យ៉ាងនេះយើងដឹងនៅភាពពឹសពលរបស់នាមធម៌នេះមានអានុភាពយ៉ាងក្រៃលែងពឹសពលណាស់ដែលធ្វើឲ្យយើងវង្វេងនៅក្នុងវដ្ដនេះរាប់មិនបានមកទល់នឹងថ្ងៃនេះនៅតែបញ្ញារបស់យើងនេះមិនទាន់មានភាពភ្លឺស្វាងនៅតែងងឹតណែគ្រាន់តែមានពន្លឺខ្លះខ្លះបន្តមកម្ដងសម្រាប់យើងណែដោយសារអីដោយសារវិជ្ជាដែលយើងសន្សំនេះមិនទាន់មានកម្លាំងគ្រប់គ្រាន់ណែមិនទាន់មានកម្លាំងគ្រប់គ្រាន់យើងមើលដូចជាអំពូលភ្លើងនេះអំពូលភ្លើងដែលមានប្រវែង1ម៉ែត្រជាងនេះកាលណាបើកម្លាំងនៃចរន្តភ្លើងមិនដល់ទេអំពូលនេះមិនអាចភ្លឺបានទេយ៉ាងណាមិញវិជ្ជាគឺការយល់ដឹងរបស់យើងនេះបើយើងសន្សំមិនទាន់ដល់ទេពន្លឺនេះមិនទាន់ច្បាស់ដល់យើងបានទេហេតុដូច្នេះហើយបានជាប
បដិច្ចសមុប្បាទនេះដែលព្រះអង្គសម្ដែងឡើងមកនេះឲ្យយើងបានយល់ដឹងនៅក្នុងសង្ខារធម៌ដែលមានបច្ច័យតគ្នានេះចាប់ផ្ដើមឲ្យយើងបានដឹងម្ដងបន្តិចម្ដងបន្តិចរហូតដល់ការយល់ដឹងរបស់យើងបានច្បាស់លាស់នោះណាយើងនឹងបានដកសេចក្តីអាល័យពីសង្ខារធម៌នេះតាមកម្លាំងនៃស្មារតីរបស់យើងយើងឃើញភាពស្អិតរមួតនេះមិនងាយទេណាកម្រិតនៃការជាប់ជំពាក់របស់រូបធម៌នាមធម៌នេះណាទល់តែមកដល់អនាគាមិមៈនោះបានគោះរំលើងឫសគល់នៃការស្អិតរមួតក្នុងកាមគុណអារម្មណ៍បានបើអត់តន់ដល់អនាគាមិមៈទេมันអាចគោះរំលើងมันអាចផ្ដាច់នៅខ្សែចំណងដែលចងស្អិតគ្រាកជាមួយនឹងកាមគុណនេះបាននឹងគឺมันអាចផ្ដាច់បើមិនដល់អនាគាមិមះទេចឹងភាពដែលស្រាក់សាននៅក្នុងសន្តានរបស់យើងគឺมันមានឡើយតលតែពេលណាយើងដល់កម្រិតនោះអានឹងអាចភាពស្រាក់សាននៅក្នុងចំណងនៃកាមគុណនេះបានហើយចំណងនេះនៅស្អិតណាស់ណានៅទៀតនៅឲ្យបុគ្គលនេះមានកំណើតក្នុងភពទៀតយើងគិតណាអនាគាមីបុគ្គលត្រូវតែក្រោយពីអស់ជីវិតទៅត្រូវតែមានភពថ្មីវិញទៀតមិនទាន់អស់ឡើយណាព្រោះមិនទាន់ផ្ដាច់នៅខ្សែដែលនាំឲ្យមានបដៈនេះបានតលតែអប់រំបញ្ញាបន្ថែមទៀតដឹងច្បាស់ពីរូបធម៌នាមធម៌នឹងបន្ថែមទៀតទើបមានកម្លាំងគ្រប់គ្រាន់បានផ្ដាច់បងនៅខ្សែដែលជាប់ចំពាក់ក្នុងភពជាតិនេះបានណានឹងតតារហត្តមៈបានកោះរំលើងនៅចំណងទាំងអស់នេះបានអញ្ចឹងភាពស្អិតរមួតលើលោកនេះมันមានអ្វីក្រៅពីលោភៈនឹងទេដែលចងយើងយ៉ាងស្អិតហើយវាសំងំយ៉ាងរមួតនៅក្នុងចិត្តរបស់យើងប្រសិនបើយើងមិនបានសិក្សាទេយើងមិនអាចសង្កេតពីនិតរកឃើញមុខវាយ៉ាងច្បាស់លាស់បានទេនេះយើងដឹងច្បាស់យ៉ាងនេះហើយតែកម្លាំងបញ្ញារបស់យើងនេះនៅខ្សោយមិនអាចទប់ទល់បាននៅតែពេលខ្លះវាស្ទុះទៅតាមចំណងបាននេះយើងឃើញទេអានុភាពរបស់លោភៈនេះវាមានកម្រិតពស់ណាស់ដែលធ្វើឲ្យសត្វលោកមិនងាយណាយកជ័យជំនះវាបានណាកាលណាបើយកជ័យជំនះវាមិនបានទេភពកំណើតវត្តដាក់ទុកច្បាស់ជាប្រកាសដល់បុគ្គលនោះជាក់ជាមិនខាននឹងលោកលញ្ញាថាកាលណាបើបានយល់ដឹងហើយនឹងបានផុតពីវដាក់ទុកព្រោះអាចលះសកាយតិថិកាលណាបើយើងលះសកាយតិថិព្រោះយើងដឹងច្បាស់នាមធម៌រូបធម៌ណាសកាយតិថិនេះបើមិនបានដឹងច្បាស់នាមធម៌រូបធម៌ទេมันអាចយកទៅអ្វីទៅដកបានទេវាមិនមែននៅលើទន្ទិញរូបនាមរូបនាមនោះទេវានៅលើបញ្ញាដែលដឹងច្បាស់ថានេះជារូបនេះជានាមហើយការដែលដឹងច្បាស់បាននេះត្រូវតែអាស្រ័យការយល់ដឹងណាត្រូវតែចម្រើននៅការយល់ដឹងបានន័យថាត្រូវតែអប់រំការយល់ដឹងនេះឲ្យមានកម្រិតខ្ពស់
ទើបយើងដឹងច្បាស់ជារូបជានាមបានដល់ដល់កាលណាបើយើងដឹងច្បាស់ជារូបជានាមហើយអានឹងចាប់ផ្ដើមចិត្តរបស់យើងនេះបន្ថយណានៅកម្មអាក្រក់ចម្រើននៅកម្មល្អនេះបន្ថែមទៅអញ្ចឹងបានលោកបញ្ជាក់ថាដកលះនៅសកាយតិដ្ឋិវិជេកឆាព្រមទាំងតិដ្ឋិដែលប្រព្រឹត្តទៅក្នុងសាសតតិដ្ឋិតែងយល់ថាទៀងណានៅក្នុងរបស់មិនទៀងអច្ឆេតតិដ្ឋិតែងតែយល់ថាសូន្យនៅក្នុងរបស់ដែលមានហេតុបច្ច័យណាអៃលះបងនៅណត្ថកតិដ្ឋិយល់ថាផលរបស់បុណ្យផលរបស់បាបមិនមានអញ្ចឹងហ៊ានធ្វើឲ្យតែមានតិដ្ឋិពេលហ្នឹងណត្ថកតិដ្ឋិថាផលបុណ្យផលបាបមិនមានពេលណាបាបនេះច្បាស់ជាចម្រើនតក្នុងចិត្តហើយណាព្រោះអីព្រោះវាបើកឱកាសឲ្យចិត្តបាបណាហើយអហេតុកតិដ្ឋិយល់ថាសត្វកើតឡើងនេះឯងឯងមិនមានហេតុមិនមានបច្ច័យទេហើយអកិរិយតិដ្ឋិនេះគឺជាធម៌ដែលធ្វើឲ្យអត់មានអ្វីទាំងអស់អត់មានផលអីទាំងអស់ហ្នឹងហើយអីគេណែនៅក្នុងនឹងលោកចាចមានសកាយតិដ្ឋិនឹងក្រមតិដ្ឋិណាហើយមកសសតតិដ្ឋិបានអុឆេតៈតិដ្ឋិបានមកណត្ថកតិដ្ឋិបានអហេតុកតិដ្ឋិបានអកិរិយតិដ្ឋិណាតិដ្ឋិយើងដឹងហើយណាប្រែថាការយល់ណាយល់យ៉ាងម៉េចយល់ទៅនឹងហៅថាតិដ្ឋិណាសម្រាប់សកាយតិដ្ឋិយល់ថាណាសកាយតិដ្ឋិនឹងយល់ថាមានតួខ្លួនណាមានសត្វមានបុគ្គលជាដើមអញ្ចឹងទៅណាយល់ថាមានអតិទេពជាដើមអញ្ចឹងទៅណាអានឹងគឺសកាយៈតិដ្ឋិដល់សសតតិដ្ឋិយល់ថាទៀងណារបស់ទាំងអស់មកទៀងទៀងតាត់ឲ្យតែយើងកើតជាតកូលអីទៀងក្នុងតកូលហ្នឹង
ណាយើងមានគឺទៀងតែមានក្រដឹងតែក្ររហូតណាណាកើតជាអីគឺនឹងហ្នឹងឯងអញ្ចឹងបាទយល់ថាទៀងក្នុងរបស់ដែរមិនទៀងហើយក៏អីយើងដឹងថារបស់មិនទៀងនេះប្រងសម្ដែងថាសង្ខារធម៌ទាំងអស់គឺជារបស់មិនទៀងព្រោះអីព្រោះវាមានការប្រែប្រួលជាធម្មតាណាទោះបីយើងអង្វរសូមឲ្យយ៉ាងនេះយ៉ាងនោះក៏មិនស្ថិតនៅក្នុងការអង្វរករបស់យើងបានដែរណានឹងគឺសសតតិដ្ឋិព្រោះអីព្រោះមានអាការយល់នេះការយល់នឹងកើតឡើងដោយសារអីអវិជ្ជាវាគ្របសង្កត់ណាអវិជ្ជាវាគឺជាធម្មជាតិបិទបាំងនៅសភាវៈពិតធ្វើឲ្យសត្វលោកមិនបានដឹងអ្វីទាំងអស់ណាងប់ងល់នៅក្នុងរបស់ទាំងអស់នេះទៅនឹងគឺណាតិដ្ឋិដល់អុតឆេតិដ្ឋិយល់ថា0ណាក្រោយពីអស់ជីវិតទៅអត់មានកើតអីទៀតទេណាស្រាប់ហើយគឺបាត់ហើយមានអីមើលដល់ណាមានឃើញអត់ឃើញសោះយើងឃើញយើងស្ដាប់នៅក្នុងប្រវត្តិស្ដេចបាយាសិះក៏ខំពិសោធច្រើនយ៉ាងណាចាប់មនុស្សចូលបងទៅក្នុងនេះឲ្យក្របមើលមើលតើព្រលឹងចេញតាមណាគាត់មើលមិនឃើញណាយើងឃើញហ៎ធ្វើសពយ៉ាងណាវិធីសម្រាប់មនុស្សសពយ៉ាងអត់ឃើញព្រលឹងចេញទេនឹងបើយល់ថាសូនណាក្នុងរបស់ដែលមានហេតុបច្ច័យចាអានេះក្នុងរបស់មិនទេព្រោះអីព្រោះកាលដែលអស់ជីវិតទៅសត្វលោកកាលណាបើមានបច្ច័យហើយមិនអាចពាក្យថាសូន្យបានទេណាត្រូវតែមានការកើតឡើងជាធម្មតាណែព្រោះអីព្រោះបច្ច័យរបស់វានៅមានវាមិនអាចនៅណាមិនអាចថាសូនបានទេណាអញ្ចឹងសង្ខារធម៌លើលោកនេះវាលែងតែអរហត្តមគ្គបានកោះរំលើងហេតុរបស់វាបានហើយតែនៅមានហេតុរបស់វាទេការបន្តសង្ខារធម៌ថ្មីទៀតត្រូវតែមានអាមិនអាចបោះបង់ចោលបានដល់ណត្ថិកតិតិដល់ណត្ថិកតិតិយល់ថាផលរបស់បុណ្យនិងបាបมันមានអាណាផលបុណ្យនិងផលបាបនេះអត់មានទេគឺយល់អញ្ចឹងណត្ថិបានបដិសេធថាអត់មានទេផលបុណ្យផលបាបគឺមិនមានណាបុគ្គលដែលមានការយល់យ៉ាងនេះហើយគឺមិនធ្វើបុណ្យទេអ្នកអត់ធ្វើបុណ្យនេះពលយល់ថាធ្វើឲ្យអត់មានផលហងធ្វើអីណាអត់មានធ្វើអីទាំងអស់ណាដឹងតែមានអីសុបាយធ្វើប៉ុណ្្នឹងទៅណា
ព្រោះកើតមកវាអត់មានបោពីណាផងកើតឯងឯងហ្នឹងណាអត់មានផលបុណ្យផលបាបអីទេហ្នឹងគឺបដិសេធផលរបស់កម្មហ្នឹងហើយអាហ្នឹងហ៊ានឲ្យធ្វើបាបដាហេតុកតិថេដែលមានហេតុបច្ច័យចាអររបស់ណាដល់ហេតុកតិថេណានឹងបានន័យថាយល់ថាធម៌ទាំងឡាយកើតឡើងដោយมันមានហេតុណាដោយมันមានហេតុបានតែកើតឯងឯងណាវាអត់មានហេតុណាអត់ដឹងថាធម៌ទាំងឡាយកើតឡើងវាមានហេតុដូចជាបើមនុស្សជាកើតឡើងដោយសារហេតុគឺមានកុសលកម្មជាដើមតតែងឲ្យបុគ្គលនឹងកើតឡើងមកណាឲ្យបានកើតឡើងមកជាមនុស្សឬក៏ទេវតាណានឹងគឺការយល់ថាណែតថេនេះតថេនឹងយល់ថាមិនមានហេតុណាកើតឡើងធម៌លើលោកនេះអត់មានកើតឡើងមកដោយសារហេតុទេវាកើតឯងឯងហ្នឹងណាដល់អកិរិយតថេយល់ថាកិរិយាដែលធ្វើនៅលើលោកនេះទង្វើដែលធ្វើនៅលើលោកនេះអត់មានផលណាបាទយល់ថាទង្វើដែលធ្វើនៅនេះលើលោកនេះណាការងារទាំងអស់ដែលលើធ្វើលោកលោកនេះអត់មានអត់មានផលអីទេអកិរិយតិដ្ឋិណាការធ្វើលើលោកនេះខុសបែបយ៉ាងទាំងអស់ណាសូម្បីតែយើងលើកទឹកជូនដល់គ្នាយើងក៏អត់មានផលអីដែរណាសូម្បីតែយើងនិយាយល្អក៏អត់មានផលអីដែរហ្នឹងគឺការយល់រាប់រាល់ទង្វើល្អនិងមិនល្អហ្នឹងគឺអត់មានផលអីទេឯងឯងឬកើតឡើងមកដោយឯងឯងណាណានឹងគឺតិដ្ឋិណាព្រោះអីព្រោះអត់បានច្បាស់ពីរូបធម៌នាមធម៌តើកណ្ណាអត់ច្បាស់ពីរូបធម៌នាមធម៌តិដ្ឋិទាំងអស់នេះនឹងប្រកបឡើងណាមានសន្តានណាឧទាហរណ៍ថាសំយូរយូរទៅអតិដ្ឋិទាំងអស់នេះវាប្រកបឡើងណាទី1យើងខ្វះ
ការផ្សាយគប់សមាគមនៅបណ្ឌិតណាទី2ដែលយើងធ្លាប់សន្សំឧបនិស្ស័យយល់ខុសមកវាធ្វើឲ្យចិត្តយើងនេះចេះតែនឹកឃើញយល់អត់ប្រយោជន៍កាការខុសអញ្ចឹងទៅណាមិនខ្វះទេណាអ្នកដែលយល់ខុសញញឹមយល់ខុសណាមានច្រើនណាដែលមានការយល់ខុសណាអញ្ចឹងការយល់ខុសនេះដែលធ្វើឲ្យសត្វលោកហ៊ានធ្វើនៅបាបបានណាកាលណាបើយល់ច្បាស់ហើយសត្វលោកមិនធ្វើទេបាបតែដល់យល់មិនច្បាស់នឹងធ្វើហើយណាបាបគ្រប់យ៉ាងនឹងគឺធ្វើណានេះគឺក្រុមពួកទិដ្ឋិអញ្ចឹងបានព្រះអង្គសម្ដែងទិដ្ឋិ62យ៉ាងនៅក្នុងព្រហ្មជាលសូត្រអញ្ចឹងញាតិញោមយើងចង់ដឹងច្បាស់ពិស្ដាទៅក្នុងបត្រៃបេដកយើងណាព្រហ្មជាលសូត្រណាណាមានគឺមាននឹងល្អិតអន់ណាស់អញ្ចឹងយើងសិក្សាពីកន្លែងហ្នឹងដើម្បីឲ្យយល់ថាកាលណាបើយើងច្បាស់នាមរូបនេះញ៉ាយើងអាចណាចាប់ផ្ដើមកាត់បន្ថយឫសគល់របស់ពួកទិដ្ឋិដែលប្រព្រឹត្តទៅជាសកាយតិដ្ឋិសាសតតិដ្ឋិឧឆេតតិដ្ឋិណតិកតិដ្ឋិអហេតុកតិដ្ឋិអកិរិយតិដ្ឋិណែទាំងអស់ហ្នឹងណ៎អញ្ចឹងយើងបន្តទៀតនឹងលោកបញ្ជាក់ថាណ៎កាលណាបើបានយល់នាមរូបនេះបានច្បាស់ណ៎ជាវត្ថុសំខាន់ដែលនាំឲ្យយល់ដឹងនោះបានផុតពីវដាទុកទាំងពួងព្រោះអាចលះសកាយតិដ្ឋិនិងវិចិកិច្ឆាព្រមទាំងសាសតតិដ្ឋិ
ឧច្ឆេតតថេនិងណដ្ឋិកតថេអហេតុកតថេអកិរិយតថេបានតាមសំគួរដល់ការដឹងរបស់ខ្លួនណានឹងគឺបញ្ជាក់យ៉ាងច្បាស់ហ្នឹងណាអញ្ចឹងដែលអាចកាត់បងបាននៅតថេទាំងអស់នេះគឺតាមសំគួរដល់ការដឹងរបស់ខ្លួនពោលគឺនឹងលោកបញ្ជាក់ការយល់ដឹងដែលកើតឡើងដោយអាស្រ័យការសិក្សារៀនសូត្រការស្ដាប់ដែលហៅថាសត្តមយបញ្ញាអញ្ចឹងសត្តមយបញ្ញានេះបានន័យថាបញ្ញាសម្រេចដោយការស្ដាប់មយប្រែថាសម្រេចណាអញ្ចឹងបញ្ញាដែលសម្រេចដោយការស្ដាប់ការរៀនការអានការទន្ទិញនឹងគឺបញ្ញានឹងគឺសម្រេចតាមផ្លូវនឹងមានការដឹងក្នុងបដិច្ចសមុប្បាទនិងបឋានដោយអាស្រ័យការសិក្សារៀនសូត្រឬការស្ដាប់អញ្ចឹងយើងឃើញការរៀនការស្ដាប់នេះជាកិច្ចចាំបាច់សម្រាប់យើងជាពុទ្ធបរិស័ទដែលបានតាំងពីសម័យកាលដែលព្រះអង្គគង់នៅម្លេះពុទ្ធបរិស័ទសម័យនោះដែលរាល់ពេលល្ងាចចូលទៅស្ដាប់នៅប្រធរទេសនាដែលព្រះអង្គសំដែងហើយក្រោយពីព្រះអង្គបរិនិព្វានមកយើងឃើញថាមានព្រះថេរៈដ៏ច្រើនមានព្រះមហាកស្សបៈព្រះអនន្តជាដើមណាបានចងក្រងនៅព្រះពុទ្ធវចនៈទុកមកឲ្យយើងបានស្ដាប់បានរៀនតណាដូចជាបដិច្ចសមុប្បាទនៅពេលនេះដែលយើងកំពុងសិក្សាកំពុងរៀននេះណាគឺជាការសិក្សានៅព្រះពុទ្ធវចនៈដែលព្រះអង្គទ្រង់ត្រាស់សម្ដែងទុកមកណ៎អញ្ចឹងកាលណាយើងស្ដាប់ដឹងពីរឿងបដិច្ចសមុប្បាទនេះអានឹងយើងចាប់ដកតិដ្ឋាណ៎តិដ្ឋានុស័យណ៎ឬក៏តិដ្ឋបាទានវាតកតងណាណ៎តកតងក្នុងពួកតិដ្ឋិហ្នឹងឬក៏តិដ្ឋិសង្ខយោជនៈនឹងវាចាប់ផ្ដើមដកអញ្ចឹងដកមកយើងឃើញដកពីចាប់ពីសកាយតិដ្ឋេសសតតិដ្ឋេអុឆេតតិដ្ឋេហើយតិដ្ឋេធំធំមានណត្ថិកៈតិដ្ឋេអហេតុកៈតិដ្ឋេអកិរិយៈតិដ្ឋេណាចាប់ផ្ដើមដកដោយការយើងបានស្ដាប់រឿយរឿយយើងមានការយល់ដឹងអញ្ចឹងការយល់ដឹងរបស់យើងណាកម្រិតដំបូងកម្រិតបន្តបន្តមករហូតទល់នឹងពេលនេះអញ្ចឹងការយល់ដឹងរបស់យើងមានកម្រិតប៉ុណ្ណាការយល់ដឹងនេះនឹងដកចេញពីការស្អិតរមួតក្នុងរូបធម៌នាមធម៌ដកចេញពីការយល់ខុសក្នុងរូបធម៌នាមធម៌នោះបានមួយចំនួនតាមសម្គាល់នៃការយល់ដឹងរបស់យើងអញ្ចឹងបញ្ញានេះវាកើតតាមការសិក្សាការរៀនសូត្រនឹងបញ្ញានឹងមានឈ្មោះថាជាសុតតមយៈបញ្ញា
ទី2ចិន្តាមយៈបញ្ញាដែលចិន្តាមយៈបញ្ញានេះកាលបើពោលតាមផ្លូវលោកហើយបានដល់បញ្ញារបស់អ្នកគិតស្រាវជ្រាវសាងវត្ថុរបស់របរផ្សេងផ្សេងឡើងដូចជាយន្តហោះវិទ្យុទូរទស្សន៍ជាដើមកាលបើពោលធម៌ហើយពោលតាមធម៌ហើយបានដល់បញ្ញារបស់ព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធណាអញ្ចឹងបញ្ញានេះណាសម្រាប់យើងបើអត់ទាន់បានស្ដាប់បានរៀនมันអាចគិតឃើញបានទេណារូបធម៌នាមធម៌នោះมันអាចគិតបានទេណាអញ្ចឹងចិន្តាមយៈបញ្ញានេះដែលគិតនៅក្នុងរូបធម៌នាមធម៌ដោយខ្លួនឯងបាននោះគឺសម្រាប់ព្រះសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធព្រោះលោកទាំងពីរពួកនេះត្រាស់ដឹងដោយខ្លួនឯងតែសម្រាប់សាវកក្រៅពីនឹងចាប់ពីអក្យសាវកចុះមករហូតទល់នឹងសាវកសាមញ្ញធម្មតាអានេះត្រូវតែមានការស្ដាប់ជៀសវាងការស្ដាប់មិនបាននេះយើងឃើញក្នុងអរូបភូមិខ្វះការស្ដាប់ពធជនមិនអាចសម្រេចមគ្គផលថ្នាក់ដំបូងបានណានឹងគឺជាការបញ្ជាក់យើងកាលណាបើយើងយល់ទៅនឹងយើងយល់ទៅដល់អរូបភូមិហេតុអីបានជាលោកមិនសម្រេចមគ្គផលបានថ្នាក់ដំបូងគឺសោតាបត្តិមគ្គព្រោះខ្វះការស្ដាប់បញ្ញាការស្ដាប់នេះណាមាននៅក្នុងមនុស្សទេវតាព្រំព្រោះអីព្រោះមានសោតៈប្រសាទសម្រាប់ទទួលនៅសំឡេងបានសោតៈវិញ្ញាណកើតឡើងមកអញ្ចឹងដែលយើងអាចដឹងបាននេះដោយសារការស្ដាប់ការឮតាមផ្លូវត្រជាបានញ៉ាំងនៅសុតតមយៈបញ្ញាកើតឡើងបានសម្រាប់ចិន្តាមយៈបញ្ញាយើងដឹងស្ដាប់ហើយណាมันអាចគិតឃើញបានទេរូបធម៌នាមធម៌ដោយខ្លួនយើងបើប្រសិទ្ធៈការស្ដាប់มันអាចគិតបានវាមិនមែនជាវិស័យណានេះมันយើងសិក្សាมันយើងដឹងថាអូកម្រិតនៃបញ្ញាយើងចែកទៅតាមលំដាប់ណាទី3ភាវនាមយៈបញ្ញាដែលកើតឡើងដោយអាស្រ័យសុតតមយៈបញ្ញាបានដល់បញ្ញារបស់ព្រះអរិយសាវកទាំងឡាយណានឹងដើមអាចចូលនៅក្នុងនឹងបានធ្វើឲ្យច្រើនឡើងណាអប់រំឲ្យបានច្រើនណាចម្រើនឡើងចម្រើនឡើងអានឹងហៅថាភាវនាមយៈបញ្ញាព្រោះអីព្រោះអាស្រ័យការបានស្ដាប់ស្ដាប់បានច្រើនច្រើនច្រើនទៅការយល់ក៏រីកចម្រើនឡើងរីកចម្រើនឡើងណានឹងគឺការរីកចម្រើនឡើងចម្រើនឡើងអានឹងបានទៅទាំងអស់ណារិយសាវកណារាប់ពីអក្យសាវកមករហូតដល់ណាបុគ្គលធម្មតាសាវកធម្មតាណានឹងគឺភាវនាមយៈបញ្ញានឹងណាភាវនាមយៈបញ្ញាដែលកើតឡើងដោយអាស្រ័យចិន្តាមយៈបញ្ញានោះបានដល់បញ្ញារបស់ព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធអញ្ចឹងចែកដាច់ណា
ែកដាច់ពីភាវនាមយៈបញ្ញាណាចែកដាច់ពីភាវនាមយៈបញ្ញានេះយើងឃើញភាវនាមយៈបញ្ញាចែករវាងបុគ្គលអរិយសាវកហើយនឹងព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធណាអញ្ចឹងអាស្រ័យខុសគ្នាបានណាណាភាវនាមយៈមយៈប្រែថាសម្រាប់បញ្ញាដែលសម្រាប់ដោយភាវនាណាបញ្ញាដែលសម្រាប់ដោយភាវនានេះចែកចេញជាពីរពួកអរិយសាវកណាយើងនៅមិនទាន់មានភាពចូលទេមកដូកដាក់អរិយណាដាក់អរិយពុបយើងនៅក្រៅជីណាណាយើងក្រៅខ្សែវានោះលោកយាយថាយើងរឿងនៅក្រៅខ្សែវាណាណាអញ្ចឹងប្រឹងឡើងណាឲ្យចូលខ្សែវាដូចអរិយបុគ្គលដែរណាហើយចែកចេញជាពីរមួយទៀតគឺព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធណាយើងចែកនេះពីពួកអនរិយសាវកណាក្រៅពីព្រះសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធនឹងបាន8ពួកណាអញ្ចឹងបុគ្គលទាំងពីរនេះណាភាវនាមយៈបញ្ញានេះអាចសម្រេចបានដល់អរិយសាវកនេះគឺត្រូវអាស្រ័យបញ្ញាអីណាត្រូវអាស្រ័យសតតមយៈបញ្ញាណាចំណាយព្រះសម្ពុទ្ធនិងព្រះស្រ័យត្រូវអាស្រ័យបញ្ញាអីខ្ញុំណាចិន្តាមយៈបញ្ញាណាចិន្តានេះយើងប្រែថាគិតណាខ្ញុំណាបញ្ញាដែលដោយសម្រាប់ដល់ការនឹកគិតចឹងយើងឃើញភាវនាមយៈបញ្ញាមិនមែនថាចេះតែអាចនេះបានគឺសម្រាប់ទៅដោយចែកទៅតាមបុគ្គលតែសម្រាប់ព្រះអង្គគឺគិតឃើញបានច្រើនណាអញ្ចឹងការគិតបានច្រើនឡើងមកវាតកតងនឹងបញ្ញាដែលការគិតមកពីមុននេះបានភាវនាមយៈបញ្ញានឹងមានភាពចម្រើនឡើងហើយសម្រាប់អរិយបុគ្គលបានស្ដាប់ច្រើនស្ដាប់ពីអាវាតរបស់ព្រះអង្គយើងឃើញសម័យកាលដែលព្រះអង្គគង់នៅណាភិក្ខុនៃសាមណេររៃឧបាសកឧបាសិកាសម័យនោះចូលទៅស្ដាប់អាវាតរបស់ព្រះអង្គរឿយណាកាលណាចូលទៅស្ដាប់រឿយបានធ្វើទុកក្នុងចិត្តក៏រឿយណាកាលណាធ្វើទុកក្នុងចិត្តនេះឯងដែលពាក្យថាភាវនាគឺការធ្វើទុកក្នុងចិត្តឲ្យរឿយអញ្ចឹងការយល់ដឹងការចេះដឹងវានេះវាចេះតែចម្រើនឡើងយ៉ាងណាមិញសម្រាប់យើងក៏អញ្ចឹងដែរ
ត្រូវតែចូលមករឿយរឿយនៅក្នុងការស្ដាប់នៅអាវាទរបស់ព្រះអង្គណាស្ដាប់រឿយរឿយដឹងរឿយរឿយនឹងឯងបានការចេះដឹងរបស់យើងនេះមានទំហំធំឡើងបានណាមានពន្លឺភ្លឺស្វាងឡើងបានម្ដងបន្តិចម្ដងបន្តិចយើងធ្លាប់នៅក្នុងភាពអាប់អួរងងឹតឆឹងតែឥឡូវនេះយើងប្រឹងខាត់ណាដុសខាត់នៅភាពងងឹតនឹងឲ្យមានពន្លឺឡើងណាខាត់រឿយរឿយច្បាស់ជាភ្លឺដូចជាអរិយបុគ្គលទាំងឡាយជាក់ជាមិនខានណាណានឹងយើងឃើញបញ្ញា3នឹងដែលប្រព្រឹត្តទៅតាមសមគួរដល់បុគ្គលណាហើយលោកបញ្ជាក់ថាការយល់ដឹងក្នុងនាមរូបតាមហេតុផលដែលជាសតមយៈបញ្ញាចិន្តាមយៈបញ្ញាភាវនាមយៈបញ្ញាទាំង3នេះបើសង្គ្រោះក្នុងវិបស្សនាញាណហើយរមែងបាន2យ៉ាងគឺនាមរូបបរិឆេទញាណនិងបច្ចយៈបរិគ្គហញាណបើសង្គ្រោះក្នុងវិសុទ្ធិហើយក៏បានវិសុទ្ធិ2គឺតទ្ធិវិសុទ្ធិនិងកង្ខាវិតរណវិសុទ្ធិណានាមរូបបរិឆេទញាណយើងដឹងហើយគឺញាណដែលដឹងញាណដែលចែកបរិឆេទគឺចែកដាច់ណាចែកនាមផ្សេងទៅរូបផ្សេងទៅណាហើយបច្ចយៈបរិគ្គហញាណនេះគឺញាណដែលដឹងហេតុណាហេតុបច្ច័យដែលធន់នាំឲ្យកើតឡើងតែអញ្ចឹងបានយើងសិក្សាពីបដិចសមុប្បាទបានតែយើងសន្សំនៅពូជបច្ចយៈបរិគ្គហញាណនិងនាមរូបបរិឆេទញាណនេះណាហើយវិសុទ្ធិយើងឃើញកាលណាបើយើងបានយល់ដឹងដោយល្អនៅធម៌ដែលប្រព្រឹត្តទៅណានាមនិងរូបណាដែលប្រព្រឹត្តទៅមានហេតុមានបច្ច័យណាអញ្ចឹងតថេកការយល់នេះវិសុទ្ធិគឺការយល់ដល់បរិសុទ្ធការយល់ដល់ប្រពៃនឹងកើតឡើងដល់បញ្ញាណាហើយកង្ខាវិតរណវិសុទ្ធិនេះកាលណាបើបានយល់ល្អហើយកំចាត់បងនៅសេចក្តីសង្ស័យបាទណាអញ្ចឹងការសិក្សានេះមានប្រយោជន៍យ៉ាងនេះឯងណាសម្រាប់យើងជាវិធិជនក្នុងសម័យកាលនេះណាអាស្រ័យការស្ដាប់ច្រើនអានច្រើនណាធ្វើទុកក្នុងចិត្តឲ្យបានច្រើនណាតាមសំគួរដល់កម្លាំងសទ្ធានិងស្មារតីរបស់យើងណាប្រឹងឲ្យអស់ពីសមត្ថភាពណាតាមដែលបានយល់ដឹងហើយយើងប្រឹងអស់ពីសមត្ថភាពនឹងឯងទោះបីមានការយល់តិចតិចក៏ដោយប៉ុន្តែកុំភ្លេចថាតិចតិចនេះបូកម្ដងតិចតិចតិចអានឹងច្បាស់ជាមានការចម្រើនឡើងហើយណាហើយបានខាងក្រោមលោកបញ្ជាក់ទៀតថាអ្នកដែលមានការយល់ល្អ
ណែលោកបញ្ជាអ្នកដែលមានការយល់ល្អក្នុងបដិច្ចសមុប្បាទនិងបឋាននោះក៏រមែងចូលដល់បច្ចយៈបរិគ្គហញ្ញាណនឹងកណ្ណាបយល់ល្អហើយចូលទៅដល់បច្ចយៈបរិគ្គហញ្ញាណដែលជាកង្ខាវិតរណវិសុទ្ធិដោយត្រង់ណាអញ្ចឹងកណ្ណាបយើងបានច្បាស់ពីបច្ច័យរបស់ធម៌ហើយបច្ច័យរបស់ធម៌បានថាធម៌ដែលកើតឡើងបានត្រូវតែអាស្រ័យហេតុมันអាចកើតឯងឯងបានទេណាកាលណាបើយល់បានដល់ល្អលោកបញ្ជាក់ថាបញ្ញានេះនឹងកាត់បង់សេចក្តីសង្ស័យនឹងបានយ៉ាងល្អពេលនឹងបញ្ញាបរិសុទ្ធណាមិនសាក់ទើមពីធម៌ដែលមានហេតុមានបច្ច័យណាមិនទៅនៅក្នុងធម៌ដែលកើតឡើងថាតើមានហេតុបច្ច័យឬទេគឺអត់ទេគឺឃើញច្បាស់ថាធម៌ទាំងអស់នេះមានហេតុមានបច្ច័យណាតាមដែលបានពោលមកហើយសម្ដែងឲ្យឃើញថាអ្នកដែលបានបដិបត្តិរហូតណាបដិបត្តិនេះឬខ្វះជើងអ្នកដែលបានបដិបត្តិរហូតបានសម្រាប់ជាព្រះអរិយៈផុតពីវដ្ដៈទុកបាននោះដែលមិនបានដឹងការប្រព្រឹត្តទៅរបស់នាមរូបតាមបដិច្ចសមុប្បាទឬបតតឬបឋានដោយភាមនាមយៈនោះរមែងមិនមានឡើយណានេះកន្លែងនេះដែលបញ្ជាក់ឲ្យយើងដឹងនេះណាញោមបញ្ជាក់យ៉ាងច្បាស់ថាអ្នកដែលបានសម្រេចផុតពីវដ្ដទុកនេះដែលមិនបានដឹងនាមរូបតាមបដិច្ចសមុប្បាទនិងបឋាននឹងណាដោយភាមនាមយៈនោះគឺរមែងមិនមានឡើយណាពាក្យមួយម៉ាត់នឹងបញ្ជាក់ថាត្រូវតែស្ដាប់ណាបើអត់ស្ដាប់ទៅអត់រួចទេស្ដាប់រៀនអានមើលនឹងយ៉ាងច្បាស់ជាទីបំផុតរឿយរឿយនេះអញ្សំនេះភាវនានឹងឲ្យបានច្រើនច្រើនទៅបានអាចផុតទុកនេះបានហើយបើវាចាក់កន្លែងហ្នឹងបានអីទៅអត់មានទេណាឱកាសដែលនឹងផុតទុកនោះវាមានអីមានបញ្ញាអ្វីទៅឲ្យដោះទុកបានព្រោះការរួចផុតចាកទុកត្រូវតែអាស្រ័យបញ្ញាបើអត់បញ្ញាបានអ្វីទៅឲ្យស្រាក់ស្រានឲ្យដឹងច្បាស់ពីរឿងទុកនេះបានគឺមានកន្លែងណាអត់ទេអត់សោះតែម្ដងនេះនឹងបញ្ជាក់យ៉ាងច្បាស់ឲ្យយើងមិនបាច់យើងសង្ស័យអីទេណាថាខ្ញុំត្រូវរៀនអត់ណាបើចំណាស់នេះហើយណាណាខ្ញុំមកមានញឹកណាការងារផ្ទះណានៅទៅកុំអាមកុំបាច់មកចាំខ្ញុំតនេបន្តិចណាណាជីវិតនេះណាយើងគិតទៅជីវិតនេះវាមកមានញឹកនៅក្នុងកិច្ចការជានិច្ចចម្រងអត់មានពេលណាទំនេរបានទេគឺមិនមានពេលទំនេរទេច្បាស់នោះយើងច្បាស់ជាមិនបណ្ដោយទេ
ត្រូវតែរកវិធីឆ្លៀតឲ្យទាល់តែបានវាលែងតែកិច្ចការងារដែលចាំបាច់ខានមិនបានអានោះវាចាំបាច់បំផុតដែរប៉ុន្តែប្រសិនបើយើងបានច្បាស់ត្រង់នេះនោះការងារនោះយើងអាចរកវិធីបានតាមសមគួរនៃបញ្ញារបស់យើងដោះស្រាយទៅតាមនឹងព្រោះយើងដឹងច្បាស់ថាការដឹងច្បាស់នាមរូបនេះមិនមែនជារបស់ដែលងាយស្រួលនោះទេត្រូវអាស្រ័យការស្ដាប់ការរៀនការចងចាំរឿយរឿយហើយក៏មិនមែនតែអត្តភាពនេះដែរត្រូវអាស្រ័យច្រើនសន្សំច្រើនបានបូកបញ្ញារបស់យើងនេះបានច្រើនបានតើបញ្ញាច្រើនបានប្រជាក់ច្បាស់នៅរូបធម៌នេមធម៌បានបើបញ្ញាមិនទាន់ច្រើនទេយើងមិនអាចប្រជាក់ច្បាស់នៅរូបធម៌នេមធម៌នេះបានទេណានឹងគឺជាកិច្ចការងារមួយដែលចាំបាច់សម្រាប់ខ្លួនយើងរៀងរៀងខ្លួនណាយើងគិតមើលព្រះអង្គបញ្ជាក់ប្រាប់យើងយ៉ាងច្បាស់លាស់ណាស់ប្រាប់យើងនឹងដោយត្រង់ចង្អុលផ្លូវយ៉ាងត្រង់ភ្លឹងឲ្យយើងដើរហើយពេលនេះតើយើងនេះជាអ្នកជ្រើសរើសដោយខ្លួនឯងតើជម្រើសរបស់យើងនេះយើងជ្រើសរើសនៅផ្លូវណាសម្រាប់ខ្លួនយើងបើជីវិតរបស់យើងនេះក៏នៅតិចណាការយល់ដឹងរបស់យើងក៏បានតិចមិនច្រើនដូចជាព្រះអរិយបុគ្គលទេចឹងការដែលផុតទុក្ខរបស់យើងវានៅឆ្ងាយណាហេតុដូច្នេះផ្លូវឆ្ងាយរបស់យើងនេះដើម្បីឲ្យវាខើចបាននោះតាល់តែយើងតើយើងធ្វើម៉េចដើម្បីឲ្យវាខើចខ្ញុំណាតើតើយើងខំដើរខំរត់ណាលូនទៅតាមកម្លាំងរបស់យើងនឹងបានយើងឆាប់ទៅដល់គោលដៅរបស់យើងបើមិនដូច្នោះទេយើងនឹងវិលមករកសេចក្តីទុក្ខវិញជាមិនខានដូចជាអត្តភាពនេះអញ្ចឹងញ៉ាយើងឃើញអត្តភាពនេះយ៉ាងណាអនាគតក៏មិនខុសពីឥឡូវដែរណាដោយជាតិដោយជរាដោយជាតិដោយមរណៈហើយមានសោកខ្សឹកខ្សួលទុក្ខទោមនស្សចង្អៀតចង្អល់ចិត្តមកព្រមកិច្ចមិនរួចជៀសមិនផុតឲ្យតែហ៊ានកើតគឺត្រូវតែប្រឈមមុខទល់នឹងរឿងទាំងអស់នេះណាជិះអត់រួចទេនឹងលោកបញ្ជាក់ថាតែអ្នកដែលដឹងទាំងពីរនៃនោះណានឹងលោកបញ្យលម្ដងទៀតនឹងមិញថាមិនដឹងឥឡូវសម្រាប់អ្នកដឹងណាតែអ្នកដែលដឹងទាំងពីរនៃនោះគឺនៃបដិច្ចសមុប្បាទនិងនៃបដ្ឋានមានបានតែចំពោះព្រះសម្មាសម្ពុទ្ធមួយព្រះអង្គក្រៅពីព្រះសម្មាសម្ពុទ្ធហើយព្រះអរិយបុគ្គលទាំងឡាយរាប់ចាប់ពីសាលតាបានជាដើមរហូតដល់ព្រះបច្ចេកពុទ្ធរមែងដឹង
ការប្រព្រឹត្តទៅរបស់នាមរូបដោយភាវនាមយៈតាមន័យនៃបដិច្ចសមុប្បាទតែម្យ៉ាងណាណែយើងចែកទី1ព្រះសម្ពុទ្ធណែនឹងតែមួយអង្គឯងឯងទី2មកបច្ចេកព្រះបច្ចេកពុទ្ធនឹងសាវកពុទ្ធណែពាក្យសាវកបើសិនបើយើងស្ម័គ្រចិត្តចូលក៏បានដែរណាណាឲ្យតែយើងស្ម័គ្រចិត្តណាសម្មាព្រះសម្មាសម្ពុទ្ធនេះអាចដឹងអាចដឹងបាន២ណៃណា២ណៃគឺណៃបដិចសមុប្បាទនឹងនៃបឋានណាសម្រាប់ពបច្ចេកពុទ្ធនិងសាវកនឹងអាចដឹងបានណាបានតែមួយនៃទេគឺនៃបដិច្ចសមុប្បាទណាខាងចុងលោកដាក់បញ្ជាក់ទៀតថាតែម្យ៉ាងឡាយើងច្រឡំចឹងអ្នកដែលដឹងបានទាំងពីរនៃនេះគឺមានតែព្រះសម្មាសម្ពុទ្ធទេព្រោះការដឹងបានទាំងពីរនៃនេះគឺជាការដឹងតាមសัพพញ្ញត្តិញាណចឹងព្រះបច្ចេកពុទ្ធសាវកពុទ្ធមិនបានសន្សំនៅញាណនឹងមិនអាចដឹងនៃទាំងពីរទេដឹងបានត្រឹមតែនៃបដិច្ចសមុប្បាទតែប៉ុណ្ណោះណាមិនអាចបានពីរនៃដូចព្រះសម្មាសម្ពុទ្ធទេណែនឹងលើកបញ្ជាក់ថាតែអ្នកដឹងទាំងពីរនៃនោះ
មានបានតែចំពោះនេះលោកបញ្ជាក់ចំពោះព្រះសម្មាសម្ពុទ្ធមួយព្រះអង្គក្រៅពីព្រះសម្មាសម្ពុទ្ធហើយព្រះអរិយបុគ្គលទាំងឡាយរាប់ចាប់តាំងពីសោតាបានជាដើមរហូតដល់ព្រះបច្ចេកពុទ្ធរមែងដឹងការប្រព្រឹត្តទៅរបស់នាមរូបដោយភាវនាមយៈតាមន័យនៃបដិច្ចសមុប្បាទតែម្យ៉ាងដោយសេចក្តីថាអ្នកបនិបត្តិកាលបើចូលដល់បច្ចយបរិគ្គហញ្ញាណជាដើមរហូតដល់អនុលោមញ្ញាណនោះរមែងដឹងការប្រព្រឹត្តទៅរបស់នាមរូបដែលជាហេតុជាផលតកតិនតាមន័យបដិច្ចសមុប្បាទដូចគ្នាទាំងអស់តែបើដឹងទូលំទូលាយអាចសម្ដែងឲ្យអ្នកដតីស្ដាប់បានដោយល្អិតនោះត្រូវអាស្រ័យមានគោលបរិយ័តអាហ្នឹងនឹងបញ្ជាក់ណាក្រៅពីព្រះសម្ពុទ្ធហើយដែលអាចសម្ដែងយ៉ាងល្អិតល្អន់បាននេះគឺតាមគោលព្រះបរិយ័តវាមិនអាចតាមបញ្ញារបស់ខ្លួនបានណាព្រោះមិនមែនជាវិស័យរបស់ខ្លួនចឹងអាស្រ័យនៅព្រះបរិយ័តគឺអាវាទរបស់ព្រះអង្គនឹងចងចាំព្រះអាវាទរបស់ព្រះអង្គនឹងយកមកសម្ដែងនឹងគឺព្រះបរិយ័តបើខ្វះគោលបរិយ័តហើយណាបើខ្វះគោលបរិយ័តគឺការសិក្សានេះបើខ្វះគោលបរិយ័តហើយសូម្បីព្រះបច្ចេកពុទ្ធក៏មិនអាចសម្ដែងការប្រព្រឹត្តទៅរបស់សត្វទាំងឡាយតាមន័យនៃបដិច្ចសមុប្បាទដោយល្អិតបានដែរនេះបើយើងខ្វះការសិក្សានៃព្រះបរិយ័តហើយក៏មិនអាចសម្ដែងឲ្យល្អិតទេសូម្បីតែនៃបដិច្ចសមុប្បាទណ៎នេះយើងបានដឹងអញ្ចឹងទៅធ្វើឲ្យចិត្តរបស់យើងណារីករាយនៅក្នុងការជ្រះថ្លានៅព្រះធម៌ដែលព្រះអង្គប្រកាសសម្ដែងមានបដិច្ចសមុប្បាទនេះជាដើមណាទោះបីជាយើងមិនទាន់បានជាក់ច្បាស់ដល់ខ្លួនយើងតែឥឡូវនេះយើងចាប់ផ្ដើមណាចូលមកចិត្តនឹងព្រះពុទ្ធវចនៈដែលព្រះចិនស្រីទ្រង់ប្រកាសត្រាស់ទុកមកទោះបីជាកន្លងមកយូរឆ្នាំក៏ដោយប៉ុន្តែសទ្ធារបស់យើងនៅពេលនេះកំពុងតែផុសផុលឡើងព្រមដោយឆន្ទៈគឺការផ្គងទុកនិងមានការព្យាយាមរឿយៗដើម្បីស្ដាប់ចងចាំទុកគិតពិចារណាតាមធម៌របស់ព្រះអង្គសម្ដែងមកណាដើម្បីជាប្រយោជន៍មិនច្រើនក៏តិចតាមសម្គួរនៃសតិស្មារតីរបស់ខ្លួនណាយើងមានឱកាសដ៏ល្អណា
មានឱកាសបានសន្សំនៅការចេះដឹងតាមព្រះពុទ្ធវចនៈទោះបីជាមិនទាន់ជ្រាវជ្រះនៅក្នុងការបង្ហាញប្រាប់អ្នកដតីក៏យ៉ាងហោចក៏អាចជួយបំភ្លឺខ្លួនឯងបានណាយ៉ាងហោចក៏ជួយបំភ្លឺខ្លួនយើងបានដែរដឹកនាំខ្លួនយើងនឹងមួយឲ្យមានភាពភ្លឺស្វាងគុំនៅក្នុងភាពងងឹតណាកាលណាភាពភ្លឺស្វាងមានទៅណាការយល់ដឹងការដឹងហេតុដឹងផលនៃធម៌ពេលនោះយើងមានឱកាសបញ្ញានេះវាមានឱកាសនឹងកម្ចាត់បងនៅអវិជ្ជានេះបានតែកាលណាកម្ចាត់បងអវិជ្ជាបានហើយវិជ្ជាមានកាលណាវិជ្ជាមានបានដឹងច្បាស់ពីរូបធម៌នាមធម៌នេះហើយតែកាលណាដឹងច្បាស់ពីរូបធម៌នាមធម៌បានហើយដំណើរនៃវដ្តទុកនោះណាច្បាស់ជាយើងមានឱកាសកាត់បន្ថយបានណាតាមសម្គួរនៃការយល់ដឹងរបស់យើងណានេះចាប់វគ្គទី3ចំណុចទី3អញ្ចឹងការសម្ដែងមកណាមានកន្លែងណាមិនទាន់ច្បាស់សូមនិមន្តនឹងអញ្ជើញណាពីចំណុចទី1ដល់ទី3នេះគឺជាការអធិប្បាយតេតិនពីរឿងការសិក្សាបដិចសមុប្បាទតើប្រយោជន៍នៃការសិក្សានេះមានប្រយោជន៍អីខ្លះសម្រាប់យើងក្នុងការសិក្សានឹងណាដែលយើងយល់អំពីប្រយោជន៍នៃការសិក្សាហើយអានឹងបានវាធ្វើឲ្យសធានឹងមានកម្រិតបន្ថែមទៀតណាបានតែធ្វើឡើងទៀតហើយក៏ជួយឧបត្ថម្ភនៅក្នុងឆន្ទៈនឹងឲ្យមានសភាពរឹងប៉ឹងឡើងមួយកម្រិតទៀតហើយក៏ពង្រឹងនៅការព្យាយាមណាការព្យាយាមមិនល្វើយនៅក្នុងការព្យាយាមបានន័យថាមានសភាពសស័កសស្រាំនៅក្នុងការព្យាយាមនឹងឲ្យមានសន្ទុះទៅមុខណាអញ្ចឹងកាលណាមានសន្ទុះទៅមុខច្បាស់ជាចិត្តនឹងវាអត់រៀថយទេណាប្រឹងប្រែងស្ដាប់រឿយរឿយទៅតិចតិចនឹងសំតិចតិចទៅណាចម្រើនការយល់ដឹងនឹងច្រើនឡើងច្រើនឡើងហើយណាយើងគិតមើលព្រះអរិយបុគ្គលទាំងឡាយក៏នឹងសំតិចតិចពីយើងនឹងដែរមុននឹងទៅកាន់ភាពជាអរិយបុគ្គលនោះត្រូវតែក្នុងភាពជាបឋជនដូចគ្នាចឹងយ៉ាងណាមិញអរិយបុគ្គលដែលលោកបានដល់នៅអមតៈបុរីហើយណាបានកំចាត់បងនៅកិលេសដែលជាគ្រឿងសៅមងក្នុងសន្តានបានតាមសំគួរហើយណាសម្រាប់យើងនេះក៏ចាប់ផ្ដើមធ្វើដំណើរតាមព្រះអរិយបុគ្គលទាំងនោះណាតិចតិចតាមជំហានដែលយើងអាចឈានទៅបានកុំឲ្យយើងឈរនឹងតែកាលណាយើងនឹងមិនអាចទៅមុខទេឲ្យតែយើងប្រឹងឈានតែកាលណាយើងប្រឹងឈានណាចំងាយនៃវដ្ដៈរបស់យើងវាត្រូវតែខើចមកវិញបានតែបើយើងនៅឈរស្ងៀមទេណាចំងាយនៃវដ្ដៈរបស់យើងមិនងាយកាត់បន្ថយបានទេ
ចឹងយើងមានតែឱកាសប្រឹងកន្លែងហ្នឹងទៅណារឿយរឿយទាំងអស់គ្នាទាំងខ្ញុំក៏ខ្ញុំទៅតែប្រឹងប្រែងហ្នឹងដែរដើម្បីឲ្យបានជាក់ច្បាស់ណានៅរូបធម៌នាមធម៌ដែលព្រះអង្គប្រកាសសម្ដែងហើយណាតាមនៃបដិច្ចសមុប្បាទនេះជាដើមដែលព្រះអង្គចង្អុលបង្ហាញហើយណាត្រូវតែប្រឹងដើរណាប្រឹងដើរនៅទីនេះគឺប្រឹងស្ដាប់ប្រឹងរៀនប្រឹងអានប្រឹងមើលណាប្រឹងគិតរឿយៗនៅក្នុងធម៌នេះទៅជាប្រយោជន៍សម្រាប់ការយល់ដឹងរបស់យើងណាហើយបើយើងមិនទាន់យល់សោះក៏យើងត្រូវតែព្យាយាមទៀតណាមិនយល់សោះក៏ដោយឲ្យតបានឮណាឮហើយឮទៀតឮហើយឮទៀតឮរឿយៗណាមិនខាននេះការយល់ដឹងនឹងមកដល់មកជាមិនខានណាដោយយើងអុចប្រទីបអញ្ចឹងអុចហើយខ្យល់ណាមកយើងខំទប់ខ្យល់បាំងខ្យល់បាំងចុះបាំងឡើងបាំងចុះបាំងឡើងពេលណាខ្យល់វាស្ងប់ប្រទីបយើងឆេះត្រូលឡើងឮឡើងយើងឃើញរបស់នៅជុំវិញបានច្បាស់យ៉ាងណាមិញការយល់ដឹងរបស់យើងមិនទាន់មានទេអានឹងតើយើងប្រឹងឡើងនៅក្នុងការស្ដាប់ការរៀនការអាននឹងឲ្យបានច្រើនណារឿយរឿយទៅពាក្យមួយម៉ាត់នឹងថាមិនបាននិយាយមិនកើតក៏យើងរឿយរឿយទៅយើងអាចថាបានចេះបានរហូតដល់ការយល់របស់យើងមិនទាន់បានតែយូរយូរទៅយើងបានណារហូតដល់បានហើយយូរយូរទៅមានភាពរឹងមាំកាលណាបើភាពមានភាពរឹងមាំហើយនឹងការច្បាស់ជាក់លាក់ដល់ញាណរបស់យើងប្រកបជាមកដល់ណានឹងតើយើងយល់អញ្ចឹងទៅវាមានកម្លាំងចិត្តណាកម្លាំងចិត្តនេះសំខាន់ណាស់ញាញោមត្រូវចេះផ្ដល់ឲ្យវារឿយរឿយព្រោះអ្នកដតីមិនមានឱកាសផ្ដល់ឲ្យយើងបានទេក្រៅពីខ្លួនយើងព្រោះតែយើងចេញតែពីថ្នាក់ទៅរៀងរៀងខ្លួនហើយមានពេលណាហកការងារផងអីផងមានពេលណាមកជួបជុំគ្នាអត់មានទេអញ្ចឹងត្រូវចេះផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងរឿយរឿយទំនប់បំរុងផ្លូវចិត្តរបស់យើងឲ្យបានរឿយរឿយណាចេះថែទាំឲ្យបានល្អណាជួយទំនប់បំរុងជំរុញច្រានណាត្រូលឡើងឲ្យបានទៅដល់គោលដៅណាកាលណាបើយើងចេះវិធីសាស្ត្រដោយខ្លួនយើងយើងជួយទំនប់ដោយខ្លួនយើងបានណាច្បាស់ជាយើងមិនរាថយទេប្រឹងប្រែងហើយរហូតទល់នឹងថ្ងៃដែលយើងបានជ័យជំនះគឺការយល់ដឹងនោះប្រកបដោយយើងជាមិនខានសត្តមយបញ្ញានឹងលោកបញ្ជាក់ប្រាប់ឯណាចិន្តាមយបញ្ញាគឺការគិតអំពីរូបធម៌នាមធម៌វាអត់នៅលើយើងបានព្រោះយើងអត់ដាច់ដឹងថាអ្វីរូបធម៌នាមធម៌ដល់ខ្លួនយើងបានព្រោះយើងអត់មានសន្សំបញ្ញាខាងនឹងដើម្បីគិតខ្លួនយើងណាគឺយើងមិនអាចថាយើងអាចគិតរូបធម៌នាមធម៌បានទេ
បើសិក្សាស្រាវជ្រាវផ្លូវលោកក៏នឹងអាចបានដែរដូចជាអ្នកស្រាវជ្រាវខាងយន្តហោះអីហ្នឹងគាត់គិតខ្លួនគាត់បានតែរឿងរូបធម៌នាមធម៌នេះសម្រាប់បុគ្គលដែលមិនបានសន្សំទុកនៅការណាយល់ដឹងដោយខ្លួនឯងទេมันអាចទេយើងបានអញ្ចឹងបានលោកបញ្ជាក់ប្រាប់នេះកាលបើពោលដោយធម៌ហើយបានដល់បញ្ញារបស់ព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធព្រោះលោកទាំងពីរពួកនេះលោកត្រាស់ដឹងដោយខ្លួនលោកណាកាលណាបើលោកបានគិតឲ្យធម៌ទាំងអស់នេះដែលលោកសន្សំគ្រប់គ្រាន់ពេលណាវាមកប្រជាក់ដល់បញ្ញារបស់លោកអញ្ចឹងលោកបានត្រាស់ដឹងណាដោយការគិតរបស់លោកបាននៅយើងឃើញអត់មានសាវកទេអរិយបុគ្គលអត់មាននេះក្រៅពីព្រះបច្ចេកពុទ្ធនិងព្រះសម្ពុទ្ធណានឹងគឺក្រៅពីបុគ្គលពីរពួកហ្នឹងគឺមិនមានទេចិន្តាមយៈបញ្ញាដែលតេតិននៅក្នុងការគិតនៅក្នុងប្រធមអាហ្នឹងយើងចែកឲ្យច្បាស់ណាការគិតនៅក្នុងប្រធមគឺរូបធម៌នាមធម៌នេះវាលែងព្រះសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធឲ្យมันអាចណាมันអាចដឹងដល់ខ្លួនឯងបានទេឥតមានទេសំបីឃើញសំបីតែព្រះសារីបុត្រជាកំពូលខាងបញ្ញាក៏នៅតែលោកស្ដាប់ដែរស្ដាប់ដំបងអ្នកណាស្ដាប់ពីអ្នកណាណាស្ដាប់ពីព្រះថេរៈព្រះនាមអស្សជីយើងគិតមើលនឹងបញ្ញាដ៏កំពូលសម្រាប់លោកมันអាចគិតខ្លួនឯងបានទេណាត្រូវតែស្ដាប់ហើយធរដែលបានសម្រេចដល់កំពូលនោះក៏ព្រះសារីបុត្រត្រូវស្ដាប់បន្តពីចំពោះព្រះភ័ក្រនៃព្រះភគវាដែរណាមិនអាចខ្លួនឯងទេបើយើងនិយាយឲ្យស្រួលឲ្យងាយសម្រាប់ពុទ្ធជនយើងនេះណាហើយនឹងអរិយសាវកបុគ្គលនឹងអាចណាបើអរិយសាវកអរិយសាវកបុគ្គលនឹងរាប់ដោយត្រង់គឺសតមយៈបញ្ញានិងភាវនាមយៈបញ្ញានឹងអាចបានហើយសម្រាប់យើងអាចសង្គ្រោះចូលនៅក្នុងនឹងប្រសិនបើយើងមានការសន្សំដូចឥឡូវនេះនឹងសង្គ្រោះបានតែសម្រាប់ណាគឺសម្រាប់យើងមាន2សម្រាប់ព្រះអរហន្តមានព្រះពុទ្ធមាន3ណាណែយើងចែកបុគ្គលមានព្រះសម្មាសម្ពុទ្ធព្រះដាក់ព្រះពីមុខនោះព្រះបច្ចេកពុទ្ធនិងព្រះអរិយបុគ្គលណាបុគ្គល3ពួកហ្នឹង
ណាព្រះសម្មាសម្ពុទ្ធមានសត្តៈមយៈបញ្ញាចន្ទាមយៈបញ្ញាភាវនាមយៈបញ្ញាណាបាន3នឹងព្រះសម្ពុទ្ធមាន3ព្រះបច្ចេកពុទ្ធមាន3មាន3ដែរមែនណាណាណាគឺមានសត្តៈមយៈបញ្ញាណាចន្ទាមយៈបញ្ញានឹងលោកមានហើយនឹងភាវនាមយៈបញ្ញាសម្រាប់អរិយបុគ្គលមានសត្តៈមយៈបញ្ញាណាចន្ទានេះមិនមានទេហើយនឹងមានភាវនាមយៈបញ្ញាក្រន្តែភាវនាមយៈបញ្ញារបស់ព្រះបច្ចេកពុទ្ធនេះសម្រេចដោយសត្តមយៈបញ្ញាណែនៅក្នុងមេរៀនយើងលោកប្រាប់ណាភាវនាមយៈបញ្ញារបស់ព្រះបច្ចេកពុទ្ធនេះសម្រេចដោយសត្តមយៈបញ្ញាតែភាវនារបស់ព្រះសម្ពុទ្ធសម្រេចដោយចន្ទាមយៈបញ្ញាណាសួរថាមុននឹងត្រាស់ជាព្រះសម្ពុទ្ធត្រូវស្ដាប់ទេណាអត់អាចប្រសច្ចៈអីណេះឃើញទេពេលដែលលោកបានបួសនៅក្នុងភាពជាព្រះបរមពោធិសត្វណាបានបួសបានរៀនប្រត្រៃបិដកនឹងចាប់មិនរាប់ប្រមាណទេណាច្រើនជាតិរាប់មិនអស់ហើយហ្នឹងហើយអញ្ចឹងអាចពេលស្ដាប់ពេលរៀនព្រេត្រូលត្រង់ប្រត្រៃបិដកនឹងឈ្មោះថាសត្តមយៈបញ្ញាហើយដល់ពេលសំគប់ទៅវានឹកឃើញបានណាដល់ពេលជាតិចុងក្រោយនេះគិតធម៌ទាំងអស់នឹងយកមកគិតបានហើយយើងមានណានឹងបានសំប្រមាណជាតិបត្រៃបិដកមកណាអានឹងវាអញ្ចឹងណាហើយលោកមិនរៀនតិចណាបើសំច្រើនយើងឃើញមើលសំ4អសង្ខ័យយើងគិតមើលលើសជាងប្រះបច្ចេកពុទ្ធ2អសង្ខ័យណោះណានឹងយើងនិយាយដល់បញ្ញាធឹកណាពីអសង្ខ័យហើយព្រះអក្សរវៈយើងឃើញមកច្រើនដែរណាអញ្ចឹងបានមិនអាចណាអក្សរវៈមិនអាចត្រាស់ដឹងដល់ខ្លួនឯងទេណាបើតិចជាងព្រះបច្ចេកពុទ្ធណាវាបាន3មែនព្រះបច្ចេកពុទ្ធប៉ុន្តែភាវនាមយៈរបស់ព្រះបច្ចេកពុទ្ធនេះមិនសម្រាប់ដោយសារចន្ទាមយៈបញ្ញាទេអានឹងតើយើងច្បាស់ទៅខ្លួនយើងហើយបើព្រះសម្ពុទ្ធភាវនាមយៈបញ្ញារបស់លោកសម្រាប់ដោយចន្ទាមយៈបញ្ញាហើយបើព្រះអរិយបុគ្គលអានឹងភាវនាមយៈបញ្ញាសម្រាប់ដោយសត្តមយៈបញ្ញាដូចគ្នាណា
ការគិតណាការគិតការពិចារណាដោយបញ្ញាហ្នឹងឯងការស្ដាប់ការគិតណានេះគឺការគិតនេះចង់បញ្ជាក់ថាការគិតដល់ខ្លួនឯងណាការគិតដល់ខ្លួនឯងចែនេះយើងនិយាយឲ្យច្បាស់ចន្ទាមយៈបញ្ញារបស់ព្រះអង្គដែលត្រាស់ដឹងដោយខ្លួនឯងនៅរូបធម៌និមិត្តធម៌អញ្ចឹងគិតពេលណាច្បាស់នៅពេលហ្នឹងដឹងដោយខ្លួនលោកនៅពេលហ្នឹងសម្រាប់យើងឥឡូវយើងពិចារណាបានដោយសារយើងបានស្ដាប់សម្រាប់ព្រះអង្គអត់បានស្ដាប់ទេយល់ទេណាអត់បានស្ដាប់ទេនៅក្នុងអត្តភាពដែលច្បាស់ដោយខ្លួនឯងនេះដែលបានសម្រាប់ជាព្រះសម្ពុទ្ធនេះអត់មានស្ដាប់នែណាទេណាត្រាស់ដឹងដោយខ្លួនព្រះអង្គឯងដោយអីដោយចន្ទាមយៈបញ្ញានេះបានគិតឃើញនៅធម៌ដែលធ្លាប់សន្សំមកពិចារណាមកដោយខ្លួនព្រះអង្គឯងដោយមិនចាំបាច់អាស្រ័យសត្តមយៈបញ្ញាក្នុងអត្តភាពដែលបានសម្រេចជាព្រះសម្ពុទ្ធយល់ទេណាបុគ្គលក្រៅពីនឹងកាលបើបានត្រាស់ដឹងបើព្រះបច្ចេកពុទ្ធក៏ត្រាស់ដឹងដល់ខ្លួនឯងដែរដោយមិនបានស្ដាប់អ្នកណាទេមិនបានស្ដាប់ពីព្រះសម្ពុទ្ធណាទេគឺសំការគិតដល់ខ្លួនឯងបានត្រាស់ដឹងសម្រាប់ព្រះអក្សាវៈអក្សាវៈនេះត្រូវស្ដាប់ណាត្រូវស្ដាប់ពីណាណាត្រូវស្ដាប់ពីព្រះថេរៈណានឹងយ៉ាងហោចក៏ពីព្រះថេរៈដែរព្រះបតិរៈនាំនៅអាវាតរំនៅពុទ្ធវចនៈរបស់ព្រះសម្ពុទ្ធមកបតិជននោះអត់តាន់សង្គ្រោះចូលផងយើងអត់តាន់ចូលណាគាត់តែយើងនេះបានដែលស្ដាប់រឿយរឿយទៅសន្សំអញ្ចឹងទៅសន្សំការយល់នឹងទៅយើងក្នុងសន្សំនេះវាអាចចាត់ចូលសង្គ្រោះក្នុងសត្តមយៈបញ្ញានឹងក៏បានហើយកាលណាបើយើងសន្សំច្រើនច្រើនច្រើនទៅអាចចាត់សង្គ្រោះចូលនៅក្នុងភាវនាមយៈបញ្ញាបាននេះសង្គ្រោះបានណាណាអាចសង្គ្រោះបានហើយការគិតយើងស្ដាប់ទៅក៏យើងបានគិតពិចារណាបន្ថែមនៅលើធម៌ដែលយើងបានស្ដាប់ហ្នឹងណាពិចារណាបន្ថែមនៅលើធម៌ដែលយើងបានស្ដាប់ណានឹងពិចារណានឹងទៅនឹងក៏ចិត្តយើងបានដឹងកាន់តែច្បាស់ឡើងច្បាស់ឡើងអញ្ចឹងទៅណាតែបញ្ញាដែលវាមុតមមសម្រាប់យើងវាអត់ទាន់មានណាវាអត់ទាន់មានណាហ្នឹងហើយyou
ពេលដែលលោកស្ដាប់ព្រះអសិជិស្ដាប់ហើយលោកសម្ដេចសោតាបានម្ដងអត់មានតែចាំតែគិតអីទៀតទេចាហ្នឹងគឺស្ដាប់ហើយបានសម្ដេចនឹងហ្នឹងចាហ្នឹងដោយការអប់រំចាបានសម្ដេចហ្នឹងទីនេះគឺចង់តែឲ្យគិតខ្លួនឯងគិតខ្លួនឯងហើយអាចដឹងដល់ខ្លួនឯងបានប៉ុន្តែព្រះសារីបុត្រត្រូវអាស្រ័យព្រះអសិជិទេឡាត្រូវតែអាស្រ័យហ៎ពោលត្រូវតែអាស្រ័យមិនអាចខ្លួនឯងទេត្រូវអាស្រ័យបានសម្រេចនៅធម៌នឹងបើអត់អាស្រ័យអត់អាចសម្រេចធម៌តែនៅទីនេះព្រះសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធមិនអាស្រ័យណាទេគិតដល់ខ្លួនឯងអាចសម្រេចបានដល់ខ្លួនឯងណែអត់មានអាស្រ័យអត់មានស្ដាប់ណានេះពីលោកទាំងពីរពួកនេះអត់មានស្ដាប់ណានេះតែមកដល់អក្សរសាវកជាដើមមកត្រូវតែស្ដាប់ត្រូវតែស្ដាប់បានសម្រេចណែបុគ្គលក្រុមនេះគឺត្រូវស្ដាប់អ្នកដតីសំដែងមានព្រះពុទ្ធព្រះសាអក្សរសាវកសាវកពុទ្ធមកបានសម្រេចណែដោយព្រះសារីបុត្រសម្រេចពីព្រះអសិជិជាធេរៈដែលមិនមែនជាអក្សរសាវកបានសម្រេចណានឹងដតីទៀតក៏មានច្រើនតែសម្រាប់បុគ្គលពីរពួកនេះគឺលោកគិតដល់ខ្លួនឯងដូចតែឃើញរូបធម៌នេះផងលោកពិចារណារូបធម៌នេះណាមានការប្រែប្រួលអីទៅពិចារណាទៅបញ្ញានឹងវាកើតឡើងវាអាចបញ្ញានឹងវាកើតឡើងទៅដឹងច្បាស់នៅធម៌នឹងក៏បានសម្រេចបណ្ឌុះជាព្រះបច្ចេកពោធិញ្ញាណព្រះសម្ពោធិញ្ញាណណានឹងចឹងតែសម្រាប់អរិយបុគ្គលនេះមិនអាចទេត្រូវតែស្ដាប់ស្ដាប់អ្នកណាក៏បានដែរដោយព្រះនាងសមាវតីព្រមទាំងបរិវាររបស់លោកណាស្ដាប់ពីឧបាសិកាខុជិតរាណានឹងគឺស្ដាប់ពីអ្នកត្រីបានសម្រេចមគ្គផលបានហ្នឹងហើយអោតែព្រះធម៌ព្រះអង្គដែលប្រកាសសម្ដែងហើយអ្នកណាសម្ដែងក៏ដោយយើងស្ដាប់ហើយបានសម្រេចបានន័យថាយើងសម្ដេចដោយការស្ដាប់ពីអ្នកដតីណាมันបានសម្ដេចដោយខ្លួនកាខ្លួនឯងគិតហើយបានសម្ដេចអត់ទេកោពីបុគ្គលពីពួកនេះគឺលោកគិតដោយខ្លួនឯងអាចសម្ដេចបានហ្នឹងហើយនឹងបានហៅថាចិន្តាមយៈបញ្ញានេះគឺនិយាយដោយថ្នាក់ដោយត្រង់មិនយកអមឯងសង្គ្រោះដោយត្រង់ទៅហ្មងហ្នឹងហើយចឹងឯនេះសំគួរប៉ុណ្្នឹងឯណាសូមអនុមោទនីណាចាញ់យើងកម្មាគោះទាំងអស់គ្នាអត្តមੰទេនវន្តេហង្បតតបង្សងតមੰពុទ្ធេយោខលិតោទុសោពុន្ធោមមੰអត្តតមੰគេនវន្តេហង្ចតុវិធំវរង្គធម្មេយុខលិតោធម្មោខមតុតង្គមមង្គ
មង្គេនវន្តេហង្សង្ឃញ្ចតុវិធោតមង្សង្កាលេតោទុសោសង្ឃោកម្មតុតង្មមង្អិទាំងវោទានង មេត្តាបេតុនង ញាតីនង ហោទុ សុខិតាហោន្ទុ ញាតយោរីទៀនទាំងឡាយនេះចូលសម្រាប់ដល់ពពួកញាតិសូមពពួកញាតិរបស់ខ្ញុំបានដល់នៅសេចក្តីសុខចរសូមជូនបុណ្យនេះដល់ព្រះមហាក្សត្រខ្មែរដល់បព្វបុរសខ្មែរដល់បុគ្គលមានឧបការៈទាំងឡាយដល់សពសត្វទាំងអស់ដល់ទេវតាទាំងឡាយទាំងពួងមានសកតេវរាជស្ដេចចតឡោកបាលទេវតាទាំងឡាយដែលរសាទីវត្តសំពៅមាសនេះជាដើមផងដល់នាគទាំងឡាយផងដល់គ្រុឌទាំងឡាយផងដល់កន្ធពទាំងឡាយផងដល់កំភ័ណ្ឌទាំងឡាយផងដល់យៈទាំងឡាយផងដល់យមរាជទាំងឡាយផងដល់អមនុស្សទាំងឡាយផងដល់បុគ្គលមានពៀនឹងខ្ញុំផងសូមមានចិត្តរីករាយត្រេកអរអនុមោទនានៅបុណ្យរបស់ខ្ញុំកាលបើបានអនុមោទនាហើយសូមឲ្យបានដល់នៅសេចក្តីសុខចរបតេទានគាថាអាយ៉ាងកញ្ចិកុសលកម្មង្កតតពាំងកិរិយាងមមកាយេមនសតិតសេសកតង្កតង្យេសតតាអត្ថយេចសតតាអសញ្ញិណោកតង្បញ្ញផលំមៃហំគីភវន្តតេយេតੰងកតੰងសុវិតិតੰងតនੰងបញ្ញផលੰងមយាយេតੰងតនជានន្តេតេវាកានធ្វានិវេតយងសព្ពេលោកម្មហេយេជីវន្តាហារហេតុកាមនញ្ញំភោជនំលភន្តុមមជេតសាទេ